អោសម្មាសម្ពុទ្ធាសក្យមោតំសក្យកយោយតោអរហតោសម្មាសម្ពុទ្ធាសសោតគាថានេះទាំងអស់គ្នាគាថាខ្ញុំតែងយើងរៀនកពីកចៃណៈសោតកពីកចៃណៈមួយតោះកចាយកចាវៈពុទ្ធកញ្ជេវៈកិច្ចញ្ចវន្តធ្វាកាសង្កាចាយណាទាំងធេរុត្តមំចាយណាំងកម្ពុជីកាំងខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាត្រង់ដង្កិច្ចដែលគួរធ្វើទាំងអស់និងព្រះធម៌គឺសប្បរោះក៏បីធ្វើឲ្យកើតមានក្នុងសន្តាននិងព្រះថេរៈដែលមានមោហៈកំចាត់បងហើយមានព្រះមហាកាចាយានៈជាដើមនឹងរៀបចំបោះពុំនៅស្ទីមពីកាចាយានៈដែលជាអសរកម្ពុជាអូខេទិញនឹងអាចារ្យណាអូខេនេះគឺមុនដំបូងយើងរៀនបែបទលាអញ្ចឹងអត់ទាន់កើតទេអានេះ file ថ្មីខ្ញុំផ្ញើឲ្យមែនហ៎ខ្ញុំទម្លាក់ទៅ file អត់វាមតិផ្សេងគ្នាមតិរបស់កម្ពីនេះលោកថាជាព្រះកច្ឆាយនៈសម័យពុទ្ធកាលអខ្ញុំ file តែឃើញនៅអាហ្នឹងមែនអូខេអញ្ចឹងយើងអគាថាហ្នឹងសម្រាប់យើងបានរៀនហើយណាអាថ្ងៃមុនយើងបានរៀនហើយមែនទេបាទមានរៀនពីថាអូខេខ្ញុំប្រែមើលបើប្រែលុបប្រយោគឲ្យអស់ហើយគេថាហ្នឹងបាទបន្តមកមើលឲ្យបើបើលើអានលើឡើងវិញលោកបងព្រោះនិយាយម៉ាប់គាត់មិនសុខចិត្តទេសេដ្ឋាងទេលោកមហេតាំងអភិវន្តិយកាំងពុទ្ធញ្ញៈធម្មមលាំងកណមន្តមញ្ញៈតែទៀតកូពីសភៅហ្នឹងទៅយកទន្ទិញប្រែមេសោតបាយមេសោតសំខាន់ណាអត្ថោក្រសញ្ញាតោអត្ថោរីសិករក្រអានោះសំខាន់បន្តិចឲ្យចាំមេសោតបានដោះរត់ស្រ័យរួចអញ្ចឹងខ្ញុំនឹងឲ្យចាំមេសោតខ្លះខ្លះប៉ុន្តែឥឡូវនេះខ្ញុំបញ្យលសិក្ដីដើមកាពីឲ្យអស់សិនណាអញ្ចឹងលោកប្រាប់ថាម៉េចនេះសេដ្ឋាងទេលោកមហិតាំងអភិវន្តិយកាំងពុទ្ធញ្ញៈធម្មមលាំងកណមុតមញ្ញៈសទ្ធោសតាសវចនថាវរង្គសពុទ្ធំវខាមិសទ្ធិតមេថាសុស្នេកាប៉ាំងណាឥឡូវយើងមកមើលគាថានឹងជាគាថាដែលលោកថ្វាយបង្គំប្រពុតប្រធមប្រសងនឹងឯងតោះឥឡូវមកមើលសេចក្តីដែលគេប្រែនៅខាងក្រោមអង្គរីខ្ញុំព្រះអង្គអភិវន្តិយៈសូមក្រោថ្វាយបង្គំហើយដល់វិសេសពុទ្ធញ្ញៈនៅប្រពុតផងសេដ្ឋាងចៈ
ដល់ប្រសាទដោយគុណអើណាពាក្យថាសេថាងប្រសាទកន្លែងនេះប្រសាទដោយគុណតិលោកមហិតាំងដែលលោក3ពោជាហើយអាកាំងដល់ប្រសាទដោយវងត្រកូលយល់ទេប្រសាទដោយវងត្រកូលធម្មាំងនៅប្រធរអមលាំងចៈដែលមិនមានមិនទិលផងអញ្ចឹងលោកបូជាព្រះអង្គដោយគុណវិសេសណៈថាអមលាំងដូចជាវធហើយបូជាព្រះអង្គដោយសេដ្ឋាំងនិងអកាំងយល់ទេគេថាណានេះឯងប្រកែរឿងអញ្ចឹងទិញត្រូវណាកណាំងនៅពួកនៃអរិយសង្ឃឧត្តមង្ចៈដល់ប្រសើរផងវកាមិនិងពលសុសន្ធិកប្បង្គនៅសន្ធិកប្បដល់ល្អពាក្យកាត់និងពាក្យកាន់ហ្នឹងគឺដូចគ្នាកន្លែងហ្នឹងណាពួកពាក្យកាប់មានន័យច្រើនណាកប្បៈកន្លែងនេះគឺកាន់មកកន្លែងផ្ដាច់ម្ដងគេហៅមកកាប់ដូចបរិឆេទអញ្ចឹងមួយបរិឆេទមួយបរិឆេទគេហៅកប្បៈយល់ទេនៅសុសន្ធិកប្បសត្វហេតាំងដែលជាប្រយោជន៍ដល់បត្រៃវិដកបើអ្នកដែលឆ្លាតយកអាប្លៃសត្វដែលខ្លួនមានទៅចុះសັບពីលើទៅយីមកអត់មានសភៅអត់អត់ទេខ្ញុំអត់បានយកមកហើយមានតែញ៉ាយកមួយទៀតអត់ទេកុំឯងភៅមកក្បាលទៀតហេតឲ្យអានោះគេវិញមកយកមកមើលសិនមកភៅមកគោកតែយីមកគាត់ជើងខ្លាំងពេកអីសុពុទ្ធងដើម្បីដឹងងាយដើម្បីដឹងបានដល់ងាយណាដើម្បីដឹងងាយគឺដើម្បីដឹងបានដល់ងាយដាក់ថែមបងប្អូនដើម្បីដឹងបានដល់ងាយវចនថាវរង្គនៅអត្តដ៏ប្រសើរនៃប្រត្រៃវិដកតស្សពុទ្ធស័កនៃព្រះពុទ្ធអង្គនោះសត្ថោស័កដែលជាគ្រូចោះសັບពីលើណានេះចោះសັບពីលើបានឃើញមើលឃើញឃើញកន្លែងគេនេះអត់ទេនេះឃើញកន្លែងគេរៀននៅអានេះមេសោតានេះកន្លែងគេរៀននៅលើនេះងាប់ហើយនេះពណ៌ម៉ានអូខេតោះណាតាំងគេតិចទៀតខ្ញុំឲ្យទិញមេសោតប្រែពាក្យសោតតចាំកំរំឲ្យធ្វើវិធីសម្ដែងរូបអីអូខេអានេះគាត់នឹងផ្ដាំសេចក្ដីឲ្យអស់បំណងហេតុអីបានយើងត្រូវរៀនកពីកច្ចាយណៈហើយតើព្រះមហាកច្ចាយណៈហ្នឹងលោកទសេទុកយ៉ាងម៉េចណាពុធាបន្ទាប់ពីហ្នឹងទៅលោកស្វាយគុំរួចណាបានលោកប្រាប់ហើយពុធារីអ្នកប្រាជ្ញអ្នកមានបញ្ញាទាំងឡាយឬក៏អ្នកប្រាជ្ញទាំងឡាយលភន្តិរមែងដឹងបានឬរមែងបានគាត់ណារមែងបានអឺសៃយ៉ាងនៅលោកកតរធរដល់ប្រសាតាពិតពាក្យស្អីយ៉ាងនៅធរដល់ប្រសានៅដល់ប្រសាអាធរដល់ប្រសាស្អីគេគឺលោកកតរធរអញ្ចឹងបានដីកាលោកខៃអនុពលោកកត្រាំងអញ្ចឹងមកយើងប្រែតាមដីកាណាមើលតនេះចោះសាប់តនេះបងបងខ្ញុំនេះមើលតាមក្តារខៀននឹងក៏បានចោះសាប់ក៏បានរៀនចោះសាប់លើសភៅបានចេះយល់ទេកុំរៀនអាងអាសភៅដែលគេប្រែឲ្យនេះចោះសាប់លើសភៅខ្លួនឯងព្រោះយើងរៀនពីបាលីសតយកសភៅបាលីទៅចោះសាប់ពីលើអត់មានសភៅមានបិចអត់ទេអត់បិចរកបិចមើលគាត់លហេមហាមជួនបិចគាត់មួយម្នាក់នឹងលហេមហាមជាងគេចាំអស់ហើយគាត់ឈើកណាកាយចាំ
ចាំគាថាយកទៅបូជារងហើយព្រោះនេះស្ដាប់ឲ្យតើណាអ្នកប្រាជ្ញទាំងឡាយលភន្តិរមែងបានស្អីយ៉ាងនៅលោកនៅលោកកត្រធរដល់ប្រសាជីនេរីតនៈយេណៈតាមន័យដែលព្រះចិនស្រីសំដែងຕົកត្រង់សំដែងហើយទាញអេថៈឡើងលើវិញលោកប្រពន្ធមានន័យថាម៉េចមានន័យថាអ្នកប្រាជ្ញទាំងឡាយអ្នកមានបញ្ញាទាំងឡាយនេះបើចង់បាននប់លោកកត្រធរនឹងទាល់តែដើរតាមមាគាដែលព្រះអង្គទ្រង់សម្ដែងប្រាប់ដែលភាសាបាលីហៅជីណរិតនៈយេណមានន័យថាម៉េចមាគាន័យដែលព្រះចិនស្រីសម្ដែងប្រាប់មាគានឹងន័យកន្លែងដូចគ្នាដូចគ្នាដើរតាមន័យដែលព្រះចិនស្រីនឹងប្រាប់មិនមែនចេះតែទៅខ្លួនឯងទាំងគួយថ្មីទេគេបញ្ជាក់អត់យ៉ាទៀតយេតលតែធ្វើតាមមាគាដែលព្រះចិនស្រីប្រាប់ចំណុចទី1ណូតចាំថាបើចង់បាននុបលោកត្រធោះបើចង់បានសម្ដេចធោះរួចផុតចាក់ទុកអស់កលេសអីហ្នឹងទាល់តែដើរតាមមាគាដែលព្រះចិនស្រីណៃហើយសម្ដែងប្រាប់នៅក្នុងណាគេបញ្ជាក់ថានៅក្នុងវចនថៈដល់បវរនេះស្អីទៅវចនថៈបវរបត្រៃវិដកអត្តកថាយល់ណាស់អត់មានតែរៀនវិជ្ជាផ្លូវលោកណា business accounting IT ណាមកបានសម្ដេចធោះទេកុំភូតគ្នាយល់ទេហើយម្នាក់កើតកូនងាមកបង្ខំកូនឲ្យទៅរៀនតែអានោះហើយតាំងអើយចង់ឲ្យកូនចេះចង់ឲ្យកូនចង់ឲ្យវាល្អចង់ឲ្យមានធោះមានធោះខ្មោចស្អីបើបញ្ជូនកូនទៅរៀនទៅចង់យល់ទេកើតមកងាមិនទាន់ទេបញ្ជូនកូនទៅរំនៅកំពុងរំនៅសាលាគេហ្នឹងឡើយឈួតឈួតនាំគ្នាធ្វើរឿងតែឈួតឈួតហើយចេះអាស្រ័យចង់រួចផុតចាក់ទុកដូចម៉ែក្មេកឯដើមស្រីឲ្យបន្តិចតួចនោះបាក់ទៅប្រដឹងឪទៀតឡើយហ៎តោះណាវចនថាវរេនៅអត្តដបវអត្ថហ្នឹងគឺអីគេគឺសេចក្តីក្នុងពុទ្ធិកានោះណាដបវហេតុអីបបវព្រោះអត្តនោះវានាំសត្វលោកនឹងរួចផុតចាក់ទុកយល់នៃប្រត្រៃបិដកនៃពុទ្ធវចនៈហ្នឹងពុទ្ធវចនៈគាត់តែជាសំឡេងអត្តអត្ថដែលវាមាននៅក្នុងពុទ្ធវចនៈហ្នឹងគឺជាម៉ែនេះតែរឿងទូរស័ព្ទហ្នឹងថ្ងៃរៀនបាត់ទូរស័ព្ទមានគ្រប់ធរអីទីសោះវល់លក់ដីតែលក់ដីណាសិននៅចាំមកកុំមកតែទូរស័ព្ទហ្នឹងហ្នឹងសោះមកប្រាក់គេឮតែទូរស័ព្ទគាត់ច្រើនជាងគេរៀនអត់ប្រឹងបាត់ទូរស័ព្ទតោះហើយបានទៀតហ៎មិញថាម៉េចចង់បាននៅប្រលោកឧត្រធរលោកលូណាតាដើរតាមមាគារបស់ព្រះចិនស្រីដែលបានសម្ដែងទុកក្នុងបៃដកនឹងឯងតទៅទៀតពុធារីអ្នកប្រាជ្ញទាំងឡាយលភន្តិរមែងបានតាំងចៈអបិសំបីនៅនៃនោះហើយបើចង់យល់នៃនោះមានន័យថាបើចង់យល់នៃនោះយល់ណាអ្នកប្រាជ្ញទាំងឡាយយល់នៃនោះបានតើថាអីគេវចនថសុពោធនេណៈដោយការដឹងបានដល់ងាយនៅអត្តនៃពាក្យនោះតើដឹងអត្តនៃពាក្យនោះយល់ទេពាក្យណាពាក្យរបស់ព្រះពុទ្ធនៃពាក្យរបស់ព្រះចិនស្រីនោះព្រះពុទ្ធអង្គនោះយល់ទេតើដឹងអត្តនៃណាហ
ហើយដើម្បីដឹងអត្តន័យបានធ្វើម៉េចចេះមកមួយទៀតពុទ្ធារីអ្នកប្រាជ្ញទាំងឡាយរប៉ុន្តែរមែងបានអត្ថង្កចៈនៅអត្តនៃព្រះត្រៃបិដកនោះផងនៃព្រះត្រៃបិដកផងអក្ការេអក្ការបតិសុអមោហភិវាដោយឬក៏ព្រោះដោយភាពជាអ្នកមិនវង្វេងក្នុងអក្ការៈនឹងបត់ណាដើម្បីឲ្យបានយល់អានឹងបានតលតែមិនវង្វេងក្នុងអត្តនឹងក្នុងអក្ការៈនឹងបត់ត្រង់ណាអតោព្រោះហេតុដូច្នោះសយតិកោរីមកលបុតអ្នកប្រាថ្នានៅនុពលោកត្រធរដ៏ប្រសើរសុនិយៈក៏បីរៀនយកប្រទាំងនៅអក្ការៈនឹងបត់វិវិខាំងដែលមានបកការៈផ្សេងផ្សេងត្រង់ណាអត្តន័យរបស់លោកប៉ុណ្ណឹងចាំមើលលោកបញ្យលខាងក្រោមមកឃ្លាជាងនឹងទៀតយល់នៅបាទដាក់អត់ទាន់ទៀតអូខេឥឡូវបងមើលបល័យថាអត់ទាន់ណាឥឡូវយកសេចក្តីខ្ញុំនិយាយសិនទី1គាថាដំបូងជាគាថាដែលនមស្ការប្រតនត្រៃបន្ទាប់ពីនឹងមកគេដាក់ពាក្យពុធាមានពាក្យពុធាលភន្តិមានទេបន្ទាប់ពីគាថានឹងហើយគេប្រាប់ថាអ្នកប្រាជ្ញទាំងឡាយអ្នកប្រាជ្ញនឹងចង់និយាយថាអ្នកមានបញ្ញាអ្នកមានបញ្ញាទាំងឡាយហ្នឹងអដែលជាអ្នកប្រាថ្នានៅលោកប្រលោកកត្រធរអ្នកប្រាថ្នាអ្នកចង់បាននៅលោកប្រលោកកត្រធរមានន័យថាចង់សម្រេចធរបាននៅចង់បាននៅលោកប្រលោកកត្រធរហ្នឹងអ្នកនឹងឯងត្រូវដើរតាមមាគាប្រពុតយល់ទេចា៎គេចង់និយាយយ៉ាងដើរតាមន័យដែរព្រះចិនស្រីបានស្រីអាចចោះសັບហ្នឹងចាំចោះក្រោយអត់អីទេដោយសារសភៅមានទេយកទៅចោះយក print copy ទៅយកសភៅហ្នឹងទៅចោះពីលើខ្លួនឯងទៅកុំឲ្យខាត់ពេលក៏នឹងដឹងអត្តន័យសិនអញ្ចឹងទី1បើយើងចង់បានលោកប្រលោកកត្រធរចង់សម្រេចធរគេប្រាប់ថាម៉េចលោកប្រាប់ថាត្រូវដើរតាមនៃដែលព្រះចិនស្រីបានសម្ដែងទុកហើយទី2លោកប្រាប់ថាបើសិនជាចង់បានដើម្បីដឹងនៃរបស់ព្រះចិនស្រីសម្ដែងទុកហ្នឹងតើតែមិនដឹងទេអរេតើតែយល់អត្តយល់ទេមុនមកណៃដើរតាមពាក្យព្រះអង្គហើយទី2តើតែយល់អត្តន័យពាក្យព្រះអង្គដល់ទី3ដើម្បីយល់អត្តន័យពាក្យព្រះអង្គនោះធ្វើម៉េចតើតែអត់វង្វេងក្នុងអក្ការៈនឹងបបតើមាន3ចំណុចមកអូខេតិចតិចបញ្យល់ទាំងអស់បងមាន3ចំណុចឥឡូវបើកបល័យសតខ្ញុំបញ្យល់គាត់ឲ្យមើលគូបល័យសតឲ្យមើលយូហ្គាគាត់អត់យល់នេះនេះកន្លែងនេះគេទាំងអស់នេះសុទ្ធតែជាពាក្យថ្វាយបង្គំឯងពាក្យគេថានេះជាគេថាថ្វាយបង្គំនិងបដញ្ញាមានតែថ្វាយបង្គំប្រពុតនេះពាក្យទាំងអស់នេះសេដ្ឋាងតេលោកាមហិតាំងជាវិសេសណៈរបស់អាកាំងនេះជាវិសេសណៈរបស់ឯគេពុទ្ធាំងទាំងអស់ថ្វាយបង្គំប្រពុតដោយវិសេសណៈទាំង3ហ្នឹងយល់ទេបងរៀនអីធម្មតាបាទទៅចូលរៀនអីធម្មតាងាប់ហើយបល័យរៀនបានមកម៉ានអីបល័យរៀនចប់ចូលសំខាន់ដូចនេះ
9ឆ្នាំចប់ភៅសេចនាងឡើយប្រែធម្មបត្តិភាក5ជាងពាក់កដាលប្រែធម្មបត្តិចេះមើលប្រយោគមើលប្រយោគឃើញអត់ទេមើលឃើញអូខេអញ្ចឹងនេះប្រពុតហើយនេះពធអញ្ចឹងថ្វាយង្គមប្រពុតពធប្រសងក្រោយពីលោកថ្វាយង្គមរួចលោកថាម៉េចលោកបញ្ញាថាសរសេរសភៅឈ្មោះសតសន្ធិកប្បៈនេះសរសេរសភៅឈ្មោះសតសន្ធិកប្បៈដែលយើងគិតថាច្រឡំចំតែសរសេរសភៅក៏ចាយណាអីមិនថាសរសេរសតសន្ធិកប្បៈអាហ្នឹងកាន់តែគេសរសេរហ្នឹងគេសរសេរសតសន្ធិកប្បៈយល់ទេអញ្ចឹងគេប្រាប់ទៀតថាអសុសន្ធិកម្មហ្នឹងវាស្អីគេគេដាក់បើវិសេសណាស់ថាវាមានប្រយោជន៍ដល់រៀនបត្រៃវិដកកំទៀងកំទៀងខុសកន្លែងខុសកន្លែងបាទនេះសតហិតៈតិចទៀតទាំងអស់ហ្នឹងត្រូវការពន្យល់នឹងក្រោមហ្នឹងអស់ណាហើយអាហ្នឹងអេថៈក្នុងអីគេអេថៈប្រែមិនមែនអេថៈក្នុងវចនថាវរេនេះណាក្នុងវចនថាវរេហ្នឹងគឺអីគេមកពីនេះគេប្រាប់ថាម៉េចខ្ញុំនឹងពោលនៅសុសន្ធិកម្មដើម្បីជាប្រយោជន៍ដែលជាសុសុហិតៈនេះដែលជាប្រយោជន៍ដល់បត្រៃវិដកហ្នឹងដើម្បីឲ្យដឹងបានងាយនឹងអត្តបវរនៃពាក្យរបស់ព្រះចិនស្រីដែលជាគ្រូនោះណាអេថៈក្នុងវចនថាវរៈនេះអូខេអាហ្នឹងគាថាហ្នឹងគឺជាគាថាដែលសំដៅអំពីអីគេការនមស្ការនឹងថ្វាយបង្គំព្រះឡើយទេអបានក្រោយមកទៀតអាគេថាក្រោយលោកថានេះពុធាអ្នកមានប្រាជ្ញាទាំងឡាយអាចដឹងបានឬក៏អាចសម្រេចបានច្រឡំអាចសម្រេចបាននៅនុបលោកត្រធរដែលគេហៅសិយធរធរភាសាបំផុតអាចសម្រេចបាននៅលុបលោកត្រធរវាលួសណាតែទៅតាមអីគេជីនេរិតនយេអ្នកតាមន័យដែលព្រះចិនស្រីបានសម្ដែងទុកហើយយល់ទេហើយគេថាមកទៀតអ្នកប្រាជ្ញាទាំងឡាយដែរដើម្បីឲ្យដឹងន័យនឹងបានបัญចាពេនេះដើម្បីឲ្យដឹងន័យដែលព្រះចិនស្រីសម្ដែងបានវាលួសណាតែដឹងបានដល់ងាយនៅអាត់នៅអាត់នៅអាត់នៃពាកនោះយល់ទេនៅសេចក្ដីរបស់ពាកនោះពាកអីគេពាករបស់ព្រះសម្មាសម្ពុទ្ធអង្គនោះយល់ណាស់អបតមកទៀតដើម្បីឲ្យដឹងអត្តន័យនឹងវាបានតើអត់គួតឬអត់វង្វេងអត់ច្រឡំក្នុងអក្សរៈនឹងបត់យល់ទេបាទយល់ឥឡូវយល់ច្បាស់ហើយបងហើយបានគេថាទីថាព្រោះហេតុដូច្នោះឯងនេះសយត្ថិកោរីបកុលអ្នកប្រាថ្នានៅលោកបលោកកត្រធរហ្នឹងថ្មីគាត់បីទេគាត់បីរៀនក៏បីស្ដាប់នឹងក៏បីរៀនយល់ណាក៏បីរៀនយកនៅអក្សរៈនឹងបត់ដែលមានបាការៈផ្សេងផ្សេងយល់អត់ទេតែប៉ុណ្ណាគេថានឹងគេប្រាប់ប៉ុណ្ណាគួយហើយចុកឆ្កែហ่ะចុកចង់គេហើយអវិញទៅវិញទៅវិញទៅវិញ
ហើយម៉ែនិយាយមកមើលទូរស័ព្ទអីគេតោះម៉ែបងចន្ទធីចង់បាននោះប្រលោកក៏ត្រាធរទេចង់បានហើយចង់បាននោះទៅរៀន IT ទៅរៀនតែមិនរួចទេទៅរៀនសាស្ត្រសក្រិតរិទ្ធវល់អានោះពូចវល់មកអានោះភាសាសម្រាប់កត់ត្រាមិឆាតិថិតែរៀនឲ្យដឹងរៀនទៅដើម្បីវាដឹងថាមិឆាតិថិនឹងម៉េចតែកុំតាមវាសាប្រាក្រិតនឹងភាសាដើមរបស់មគ្គធៈហ្នឹងនេះនឹងសំស្ក្រិតហ្នឹងចេញពីអបាក្រិតហ្នឹងទាំងអស់ហ្នឹងភាសាមនុស្សនិយាយគ្នាទូទៅគេប្រាក្រិតសាដើមមូលភាសាតោះចឹងយល់ណាយល់ទៅមុខទៀតអានេះស្ទើរតែយកទៅអានខ្លួនឯងនឹងចេះក្រោមមែនតើឥឡូវខ្ញុំបកស្រាយពាក្យមួយមួយឲ្យហើយដាក់កំណត់ឲ្យបន្តិចហ្នឹងឥឡូវព្រះកច្ឆាយណត្ថែប្រាថ្នាអនុសន្ធិមើលឃើញណាព្រះកច្ឆាយណត្ថែប្រាថ្នាដើម្បីធ្វើនៅពុព្ភកិច្ចមានបណាមៈជាដើមក្នុងទីខាងដើមនៃគម្ពីរទើបលោកពលនៅគាថាទាំងពីរនេះថាសេដ្ឋង្តិលោកៈមហេក្រាំងជាដើមតាមមតិខ្លះបានពលថាគាថាខាងដើមនេះមិនមែនជាគាថារបស់ព្រះកច្ឆាយណត្ថែទេជាគាថារបស់អាចារ្យអ្នកសរសេរវុតិប៉ុន្តែក្នុងគម្ពីរនិយាសៈបានខៃសេចក្តីដោយភាពនៃគាថានោះជារបស់ព្រះកច្ឆាយណត្ថែទើបក្នុងទីនេះខ្ញុំវាអស់ជម្រើសហើយចឹងមានតែទសេតាមពយល់តាមកពីនិយាសៈទេខ្ញុំអាចារ្យទេសាធិការអត់មានសមត្ថភាពលើសនឹងទេដឹងតាមដីកាគេពយល់មកហើយឥឡូវបើដីកាគេថាអញ្ចឹងហើយមានតែពយល់តាមនឹងទៅចឹងយីចឹងណាហើយខ្ញុំនេះក៏អត់មានចេះអីលើសអាចារ្យភាសាដីកាដែរមានតែចន្លងតាមអាចារ្យភាសាដីកាយល់ទេទៀតបណាមមង្គលក្នុងគាថាទាំងឡាយនោះឯងកិរិយាសម្ដែងនៅបណាមមង្គលដើម្បីកាន់យកនៅបាថៈថាសេដ្ឋង្ពៃលៈអាចដោយកាន់យកដោយបាថៈថាសេដ្ឋង្ពៃលៈគណៈមុតមញ្ចៈក្នុងបាថៈនោះបទទាំងឡាយថាសេដ្ឋង្តិលោកមហិតង្អកង្ជាបទវិសេសណៈរបស់ពុទ្ធង្គឃើញគេយល់អស់ហើយណាបងរៀនវិសេសណៈមើលឃើញ
ឃើញហ៎សៀវភៅនេះពយល់ទាំងអស់បាយបាយប្រមឯងគាត់អានឲ្យតែអង្គុយអានផ្លែតបាយយកទៅអង្គុយអានកណារៀនម៉ាកងមានកងមានតែទៀតព្រិនចេញទៅមាននៅក្នុងច្បាប់នេះព្រិនចេញឲ្យថ្ងៃហ្នឹងតម្លាក់ឲ្យរងពុំគេព្រិនឲ្យតែសិភៅហ្នឹងយកអត់បានធ្វើជាសិភៅអីគ្រូបុលគឺក្តាស់រៀនសិនណាព្រោះរសារអត់តន់កែអស់ទេតែច្រឡំយកទៅផ្សព្វផ្សាយតែសិភៅគ្រូវណ្ណៈធ្វើល្អណាស់ស្រាប់បើកមកខុសទៅអាការៈវិរុទ្ធធ្ងន់មកឮថាលោកគ្រូសេសិភៅល្អលេងស្រាប់តែយកច្រឡងចែកគ្នាអីជេរម្រាយហ្មងគេជេរម្រាយជាវិសេសណៈរបស់ធម្មៈណាអមលังជាវិសេសណៈរបស់ធម្មៈឧត្តមังជាវិសេសណៈរបស់កណាំងនោះគេហៅស្គាល់ពាក្យវិសេសណៈអត់ទេគុណនាមបញ្ជាក់ន័យអត់ទេបញ្ជាក់ន័យថាម៉េចបញ្ជាក់ន័យថាធម៌ហ្នឹងអត់មានមន្ទិលទេនប់លោកក៏រដ្ឋធម៌មានមន្ទិលមកពីណាយល់នៅអត់មានកលេសទេចាំបញ្ជាក់ន័យចឹងដកខុសដូចតែគ្នាខុសទៅពាក្យតែប្រសិយាមន្ទិលហ្នឹងអត់មានមន្ទិលដូចគ្នាឃើញខ្មែរយើងខុសដែរប្រសិយាមន្ទិលមិនមានមន្ទិលសំឡេងខុសគ្នាហ៎ណាតែនៃដូចគ្នាហ៎នេះគ្នាឧត្តមังជាវិសេសណៈរបស់បដ្ឋាកណាំងតើណាពាក្យថាវិសេសណៈនោះជាបដ្ឋគុណឃើញគេបញ្ជាក់ដែលធ្វើឲ្យមានភាពពិសេសប្លែកមានន័យថាថ្វាយបង្គំហើយនៅព្រះពុទ្ធដែលប្រកបដោយគុណទាំង3គឺសេដ្ឋតេលោកមហិតៈនិងអគ្គហេយល់អត់ទេខ្ញុំស្អីចឹងបើខ្ញុំស្អីថាប្រកបដោយគុណទាំង3គឺសេដ្ឋប្រសាតេលោកមហិតៈដែលលោកទាំង3បូជាឲ្យអគ្គដល់ប្រសាដោយពួយពងខ្ញុំស្អីចឹងទៀតក៏បានដែរតែវាវែងហើយយើងអ្នករៀនបល័យកាឡូនេះឲ្យកម្រិតនេះឲ្យមកឲ្យទៅបកស្រាយតាំងពីចឹងទៀតដូចធ្ងន់ពេកអីមិនសមដែលលោកទាំង3បូជាហើយមហិធិធប្រែថាបូជាតបច្ច័យណាគឺលោក3អ្នកបូជាលោក3ពីណាគេមនុស្សទេវតាព្រំលោកមែនលោក3អង្គណាអូខេហើយបន្តមកទៀតអីទេនៅព្រះធម៌ដែលប្រកបដោយគុណគឺអមលៈផងអញ្ចឹងនៅអីនៅផងនៅប្រពុទ្ធផងមធ្យមផងនៅក្រមអរិយសង្ឃដែលប្រកបដោយគុណគឺឧត្តមៈផងហ៎ឃើញបោះស្រាយអស់ហើយបងពីណាបកកែសេបានច្រើនជាងនឹងទៀតសេមកខ្ញុំយកមើលផងខ្ញុំចឡងពីភាសាចារភាសាដីកាបានតែប៉ុណ្្នឹងឯងតោះឥឡូវមកពយលពាក្យមួយមួយចាប់ផ្ដើមពយលអត្តន័យមិញហើយពយលពាក្យសេដ្ឋังមិនបានសេដ្ឋังនឹងប្រែអញ្ចឹងអឺឃើញពយលមិនអត់ទេបទថាសេដ្ឋังជាបទដែលសម្ដែងរូបពាក្យថាសម្ដែងរូបមានន័យថាវាមកពីអីមកពីអីគេហៅសម្ដែងរូប
ដោយចុះអដ្ឋអដ្ឋបច្ច័យក្នុងអត្ថវិសេសៈខាងក្រោយសព្ទថាបសដ្ឋៈយល់ទេបសដ្ឋៈដាក់អសរជាបលីលោកបងមកពីបសដ្ឋៈបូកនឹងអដ្ឋបច្ច័យយល់ទេអដ្ឋៈហ្នឹងក៏ដាក់អសរបលីដែរបាទចំបែកគ្នាយូរមកញាក់ទៀតលោកម្ចាស់បាត់យូរលោកម្ចាស់ម៉ានរត់ចោលគ្រូតាណាបាត់អីបោជាម៉ាស៊ីនភ្លើងរួយមិនតាន់ប្រើស្រួលមូលអីមិនតាន់ប្រើណាប្រើឡើងខ្ទេចអស់ទៀតអីបូមទឹកឡើងក្នុងអដ្ឋាក្នុងអត្ថវិសេសៈខាងក្រោយខាងក្រោយនឹងពីក្រោយពីខាងក្រោយអានខ្មែរយល់ទេយល់ទេមានន័យថាអដ្ឋៈហ្នឹងវាមានអត្ថន័យថាអដ្ឋៈអើវាមានន័យថាវិសេសៈអដ្ឋៈហ្នឹងគេចុះអាសັບហ្នឹងក្នុងពីខាងក្រោយសັບថាបសដ្ឋៈព្រោះហេតុដូចនេះបើប្រែដោយប្រតែអត់បានចុះមកផ្លាស់មិនផ្លាស់មិនហ្នឹងរឿងវាមួយទៀតណាព្រោះហេតុដូចនេះបើប្រែដោយសត្វតថៈស្គាល់ពាក្យសត្វតថៈឯងប្រែឲ្យចំចំតាមអត្ថន័យសັບដើមវាតាមធៀបតាមបច្ច័យវាហ្នឹងហៅសត្វតថៈអេដោយសត្វតថៈផ្សេងវោហារថៈផ្សេងប្រែដោយព្យញ្ញៈរឿងផ្សេងមួយទៀតប្រែដោយចំអត្ថរបស់សត្វវាត្រូវប្រែថាម៉េចបើប្រែដោយអត្ថដោយសត្វតថៈថាដែលត្រូវសរសើរដោយវិសេសអត្ថដែលត្រូវសរសើរដោយវិសេសដែលយើងនិយាយជាសាមញ្ញថាភាសាយល់ទេវិសេសេណបសដ្ឋោសេដ្ឋោបុគ្គលដែលត្រូវគេសរសើរដោយវិសេសនោះបានលួសណាតែមានគុណប្រសើរជាងបុគ្គលដទៃទើបយើងប្រែបាត់សេដ្ឋាំងទើបយើងប្រែបាត់សេដ្ឋាំងនឹងថាម៉េចនោះថាប្រសើរតើណាប្រែថាប្រសើរតាមតាមលោកវោហាដែលគេហៅថាសង្កេតថាសិស្សប្រសាទចែកទេសវេយ្យាករត្រូវចាំពាក្យសង្កេតតើណាព្រោះហេតុអ្វីបានជាប្រសើរឬត្រូវគេសរសើរព្រោះថាព្រះអង្គមានគុណណធរដល់ក្រៃលែងជាងសត្វដតេដោយសិលសមាធិបញ្ញាអញ្ចឹងហើយបានគេហៅថាព្រះអង្គហ្នឹងប្រសាយល់ទេពាក្យនេះដកវិដីកាទាំងអស់ទៀតតេលោកមហិតាំងបត់ថាលោកស័ព្ទត
បតថាលោកលោកសັບបតថាលោកមានក្នុងបិបត្តិពាក្យមានមួយកែដាក់មានក្នុងមានក្នុងសັບថាតិលោកមហេតាំងក្នុងទីនេះគឺសំដៅយកសត្តលោកលោកវាមាន3តែកន្លែងនេះយកសត្តលោកកៈអញ្ចឹងប្រជុំសត្វលោកកែសត្តលោកកៈព្រះពុទ្ធនៃយើងទាំងឡាយទទួលបាននៅការបូជាពីប្រជុំសត្វលោកទាំង3គឺមនុស្សទេវតានិងព្រំទាំងឡាយអេអញ្ចឹងលោកៈមិនមែនយកអាកាសលោកសង្ខារលោកឬក៏សត្តលោកទេអើអើអាយយកសត្តលោកតែម្យ៉ាងអត់យកអាកាសលោកនឹងសង្ខារលោកទេយល់នៅសួរថាព្រោះហេតុអ្វីបានទទួលបាននៅការបូជាទាំងនោះហើយឆ្លើយថាព្រោះបារមីដែលព្រះអង្គបានបំពេញដោយប្រប្រីពីអតីតទើបទទួលបាននៅការបូជាទាំងនោះយល់ទេអានឲ្យចាំសួរប្រឡងប្រាប់ហើយធ្លាក់តែ3ដងឈប់ឲ្យរៀនមើលឡាយក៏តាមចាប់ដែរឲ្យពួក YouTube តាមចាប់ជួលពួកអារេងអរេដាក់មើលឡាយក៏អត់បានទេតែរៀនប្រឡងធ្លាក់3ដងគឺ YouTube ក៏អត់ដែរញ៉ឹងតែហៅអ្នក IT មកធ្វើការចាប់បានទេហេចាប់បានសិនទៅបតថាសេដ្ឋនិងបតថាអគ្គទោះជាមានអត្តប្រសើរដូចគ្នាក៏ដោយពាក្យហ្នឹងយើងប្រែថាប្រសើរដូចគ្នាមែនទេតែក្នុងទីនេះគឺត្រង់ប្រសើរដោយវងយល់ទេអាខាងលើត្រង់ប្រសើរដោយគុណមានសល់សមាធិបញ្ញាដល់ពេលនេះប្រសើរនេះប្រសើរដោយវងតកូលអត់មានលាយវងតកូលណាទេតកូលសក្តិសុទ្ធយល់ទេមានសេចក្តីពុះស្ដាថាបុគ្គលទាំងឡាយពួកខ្លះទោះជាមានសិលសមាធិបញ្ញានិងមានបុណ្យបារមីចាស់គួរឲ្យសរសើរក្តីនិងគួរទទួលបាននូវការបូជាហើយក្តីតែកើតក្នុងត្រកូលអន់ថយហេអាខ្លះខ្លាយជាកូនស្រីសំផឹងអីចឹងទៅឧទាហរណ៍ណាអតែព្រះអង្គអត់ទេល្អតាជាតិចុងក្រោយនឹងទេមុននឹងចង្កាប់ដាច់ផ្ងារឬគ្នាណាព្រះអង្គជាម្ចាស់នៃយើងទ្រង់កើតហើយក្នុងខត្តយៈត្រកូលដែលជាត្រកូលដ៏ប្រសើរបំផុតក្នុងមនុស្សលោកផងនិងក្នុងខត្តយៈត្រកូលនោះដែរជាត្រកូលសក្យៈដែលត្រូវជាដែលត្រកូលដ៏ប្រសើរបំផុតដែរជាត្រកូលប្រសើរបំផុតផងគេខ្ញុំបានកែសភៅទៅមានសភៅស្រួលរៀនណាអានរូតែ3ខែចប់កុំសើចចេះមិនចេះមិនរឿងខ្ញុំទេ
លែងរឿងខ្ញុំតោះណាផ្លូវកាយណានេះស្អាតបាន200ទំព័រហើយបោះពុំម្ដងហើយបោះមួយវគ្គមួយវគ្គសន្ធិមួយក្បាលក្បាលហោចាំសរុបរួចហើយចាំគុំមកវិញម៉ែខ្ញុំអ្នកចេញលុយព្រៅវេយ្យាករពួកគាត់រៀនធោះអីបលៃអត់ចេះតែអញ្ចឹងគាត់ចង់បានចេះគាត់អ្នកចេញលុយខ្ញុំឲ្យតែរឺបោះពុំភៅខ្ញុំរហូតតែអត់ទាលុយមែនតើលុយនៅកូនឯងហ្នឹងក៏អស់ហើយអានេះលុយបោះពុំភៅអាលុយយកកូនឬផ្សេងម៉ែឯងមកកាត់កងគ្នាមិនបាបហ្មងឯងមានទោសអាហ្នឹងអត់មកគេឲ្យធ្វើបន់កាត់កងឯងអានោះគេសងផ្សេងប៉ែខាងកាត់កងឲ្យតែឯងឲ្យចូលបន់នេះតិចកាត់កងអូខេតោះធម្មមឡង ធម្មង បូក នឹង អមឡង ពាក្យ ថា ធម្មង បាន ដល់ ធម៌ 10 យ៉ាង គឺ ព្រះ បរិយត្តិ ធម៌ 1 មគ្គ 4 ផល 4 និង និព្វាន 1 មាន ឧបមា ដូច ទឹក ស្អាត សម្រាប់ លាង នៅ មន្ទិល គឺ គ្រឿង សៅ ម៉ង ទាំង ឡាយ យ៉ាង ណា មិញ ធម្ម ក៏ មាន ឧបមា យ៉ាង នោះ ដែរ គឺ មាន ន័យ ថា ធម្ម នោះ ដល់ ព្រម ដោយ អមឡគុណ ហេយល់ទេហើយបានគេហៅថាធัวបានព្រះកាយណាត់ថែឬក៏អ្នកសរសេរគាថានឹងលោកពោលថាធัวនឹងជាអមឡៈថាទឹកស្អាតលាងមន្ទិលគ្រឿងសៅមកមានលាមកជាដើមស្អាតចេញយ៉ាងណាក៏ធัวនឹងឯងនុបលោកឧត្រធัวនឹងតាំងពីបរិយ័តឡើងរហូតដល់អីគេនិព្វាននឹងគឺជាធัวដែលកំចាត់នៅមន្ទិលគឺគ្រឿងសៅម៉ងនឹងបានយល់ទេពេលដែលយើងកំពុងតែសិក្សាបរិយត្តិទាំងអស់ហ្នឹងគឺកំពុងចាត់មន្ទិលហ៎កំពុងលៀងហ៎តែបើវាស្អាតដាច់ទាល់តែមគ្គចិត្តអរហត្តមគ្គឯងកើតឡើងវាស្អាតដាច់ប៉ាត់យល់ទេយើងលៀងអត់ទាន់ដល់ទីបំផុតបើហាលេបឆ្នាំវិញវាអត់ខំគ្រប់ដោះវាខ្ញុំស្មានវាយរៀនអភិធម្មយូរហើយនៅសក្កបុត្រឡើងតាំងពីបើកដំបូងរហូតដល់ថ្ងៃហ្នឹងហើយណាម៉ាការសក្តិបាត់មកហើយទៅដាក់ដំបូងហ្នឹងគាត់ដាក់គាត់ទៅក្រោមកន្លែងតហ្នឹងហ្នឹងយ៉ាងម៉ៃមិនគេដឹងស្នោះគាត់ខ្ញុំមិនសួរមកឯងហ្នឹងគាត់អត់ទាំងឆ្លើយមុនចឹងដែរគេដាក់មកគេនេះកុំតែជឿបើសិនតែមនុស្សស្វែងរកមែនតើគេសើចគេតាមគេសួរគេសាកសួរអីតែអាងអញ្ចឹងទៅខ្ជិលបឡំហ្មងទៅតោះតើណាចាបងលីយល់អត់ទេចាចានឹងយល់អត់អូខេទៀតពាក្យកណមុតមញ្ចនោះប្រពន្ធវន្តថននឹងយល់មែនតើណាមែនទេប្តីគ្រូធោះឲ្យរឿងអីមិនយល់ប្តីបកកែស្រាវជ្រាវឯសួរឯទទួលម្ដងៗសួរមិនថាជួយរកឯកសារនេះខ្ញុំទេបើនៅតាណាឆ្វេងពី2ម៉ោងមកមួយម៉ោងផ្លែតមកគាត់នៅនឹងកុំព្យូទ័រហ្នឹងឲ្យបរិញ្ញាបត្របរិញ្ញាបត្រឲ្យបរិញ្ញាបត្រម្ដងអត់បរិញ្ញាគាត់ញ៉ែប្រពន្ធគាត់កើតនេះឯងឆ្ងល់ឆ្ងល់គួយឆ្ងល់ពួកគ្នាថាវ៉ាន់ថនញ៉ែស្រីកើតនេះសង្ស័យនាងនេះទៅកោគាត់មកបានអត់ទេ
អាគ្នានោះស្អចេះមាត់មកអឺហើយមានអាចិត្តរៀបការឲ្យមុខមរេចដើរចង់បុកឯងទៀតនឹងការងារអីគេតែខ្ញុំឆ្ងល់ចុះមិនថនខឹងឯងស្រឹងអីឯងដាច់រោរឿងទេមុខមរេចកើតទុកកើតទុកអាណាចិត្តដល់ថ្ងៃការអាណាគម្រាមអាណាគម្រាមថាការបានទេប្រយ័ត្នអេមានអ្នកលួចស្រឡាញ់ទៀតគណៈមុតតមញ្ចៈកណាំងបោកឧត្តមងបោកចៈគណៈព្រះអរិយសង្ឃទាំងឡាយប្រសើរលើគណៈទាំងអស់ក្នុងលោកឃើញអត់មានក្រុមណាប្រសើរជាងក្រុមសង្ឃទេដោយគុណទាំងឡាយមានសីលគុណជាដើមជាដើមផងទើបព្រះសង្ឃបរិបូរដោយឧត្តមគុណក្នុងន័យនេះឧត្តមស័ព្ទជាអនុផានៈបដិបតិកបតពាក្យនឹងធ្លាប់ជួបទេមានន័យថាបត់ដែលអត់សម្រេចដោយវឹកហណានីមួយទេអត់បាច់យកទៅវែកញ៉ៃធាតបច្ច័យចងវានំហត់ទេគឺប្រែតែភាសាហ្មងគេហៅថាអនិផណៈបដិបតិកបត់យល់នៅរៀនវេយ្យាករណ៍បាលីចេញមកអភិធម្មទៀតមួយន័យទៀតបត់ថាឧត្តមងមកពីឧបោកនឹងតមងឧស័ព្ទមានអត្ថឧត្តតៈត្រូវគេទាញចេញតមៈស័ព្ទជាបងលឹងដែលជាមโนកណៈយល់ទេវាជាមโนកណៈមានអត្ថាងងឹតគឺអវេជ្ជាអញ្ចឹងលើកចងវកហៈតមិចវិវិហ្នឹងគឺវកហៈណាឧត្តតាំងតមោព្រោះសេតិចទៅព្រោះហេតុដូច្នោះទើបចងវកហៈថាដាក់ទម្លាក់មកក្រោមហើយនឹងដាក់ជាប់ឡើងលើល្អណាល្អជាងទម្លាក់ដាច់ចឹងល្អម្យ៉ាងដែរទម្លាក់ដាច់ពាកជាប់ហើយខ្ញុំទាញឡើងលើហើយព្រោះហេតុដូច្នោះទើបចង់វឹកហៈថាយើងទាញជាប់ឧត្តតាំងតមោយេណាទេឧត្តាមោកណោកណោហ្នឹងគឺអង្គធម៌ដែលបានដល់យល់ទេអញ្ញបត្តិវាដល់ពេលបៀកក្បៀសតិចឧត្តមងហ្នឹងមកសាទសង្គពីកចាយណៈហ្នឹងគេទសេត្មងពេលដែលចងវកហៈខ្ញុំរៀនវេយ្យាករណ៍ណាខ្ញុំនិយាយបល័យខ្ញុំលែងនិយាយធោះក្បួនរបស់បល័យនៅពេលដែលចងវកហៈដើមដាច់ខាត់រត់ទៅជាបឋមវិផតឯកវចនៈឬពហុវចនៈពេលចងសັບដើមវាត្រូវតែបឋមវិផតជានិច្ចនៅពេលដែលក្នុងប្រយោគគេប្រើដោយតេណៈគេប្រើដោយតេហេគេប្រើដោយស្អីទុតិយាវិភពដោយឧត្តមងនឹងជាដើមឬឧត្តមេណៈដាច់ខាតក្បៀសបន្តិចមកគេដាក់ឧត្តមងឬក៏ឧត្តមេណៈអីចឹងទៅយល់ទេដើម្បីឲ្យដឹងថាក្នុងទីនោះកន្លែងនោះគឺគេប្រើដោយវិភពផ្សេងតែពេលចងវកហៈទៅតែជាបថាមកអានឹងក្បួនបដិការយល់ទេប្រែថាតមោរីងងឹតគឺអវេជ្ជាយេណៈគឺក្រុមនៃ
អរិយសង្ឃណាឧត្តតាំងដកចេញហើយអ៊ីតិព្រោះហេតុដូច្នោះសោរីក្រុមអរិយសង្ឃនោះឯងឧត្តមោឈ្មោះថាឧត្តមឧត្តមោឈ្មោះថាឧត្តមៈឧត្តមៈហ្នឹងគឺឧត្តមហ្នឹងឯងយល់ទេព្រោះណាខ្ញុំប្រៀនម្ដងហើយបានយើងប្រែថាក្រុមសង្ឃដែលមានអវិជ្ជាដកហើយយើងគិតឆ្លងសភៅម្ដងមួយក្បាលហើយបងឆ្លងសភៅភាសាដីកាភាគមួយមួយចាំរួចឆ្លងភាគ2តាមក្រោយឆ្លងធ្វើបន់ឆ្លងម្ដងម៉ែផ្ដើមធ្វើបន់ឆ្លងខ្ញុំមួយភៅចាញ់ហ៎ធ្វើទេម៉ែនឹងប្រកេនដីធ្វើឲ្យអត់នៅរស់ធ្វើទេងក់តែក្បាលហើយតែពេលធ្វើមែនតែនអត់ចាំចេះចាំចុះទៀតមើលធ្វើអត់ដើម្បីបានបនឃើញតបណែខ្លាចមិនតន់សម្រាប់ជាមុនចណៈចេតនាខ្លាចម៉ែឯដូរចិត្តលក់វិញអាយ៉ាបាត់ឯកសារបាត់អឺជេរយដែរសង្ស័យលុបចោលអស់ដល់ហើយចង់លក់ម៉ែឯងទៅបកគលមកក្រុមគេចង់លក់យកលុយធ្វើឲ្យណាផ្សេងអាហ្នឹងតើមានការអនុញ្ញាតពីក្រុមការងារគេម៉ែឯងលែងមានសិទ្ធហើយឲ្យគេឲ្យនៅចង់ទាមទារសិទ្ធទៀតម៉ែឯងហើយក្រុមការងារគេហ្នឹងខ្ញុំមេគេម៉ែឯងហ្នឹងឯងមិនដាច់លើខ្ញុំដីហ្នឹងសំឡុតគាត់ម្ដងទៅបានមិននិយាយតាមរួលណាតើខឹងខំពយល់គាត់ដោយសារយើងខ្វះដីធ្វើសាលារៀនឥឡូវព្រះអង្គមិនសាយលោកថាំងលោកគ្រូអើយរោដីចិត្តខាងបឹងតបែកនេះមកលោមកវាចិត្តអានឹងគេហៅក្រុងទៅដីមកចកាស្វាយនោះគេលែងហៅក្រុងហើយវាជាទៅខាងនោះខាងនេះនៅខាងនេះច្រើនជាងចាំឯងទៅលក់អានោះយំទិញនេះតែបូជាសិនអត់មានលក់ទេធ្វើឲ្យកាត់បនសិនអើមិនចឹងទេមកឯងរោលុយមកធ្វើនៅចកាស្វាយ7ជាន់បានមិនបាច់ធ្វើច្រើនពេកទេដូចដីធ្វើលឿនលឿនហ្នឹងម៉ែយូរច្រើនហើយបានឃើញភ្នែកឥឡូវលោកយើងមកគង់នៅកន្លែងយើងច្រើនតែមួយអង្គឯងម៉ែតិចទៀតសាក់ទៀតមែនហ្នឹងគាត់ជាខ្លាតែលោកហើយតិចទៀតលោកសាក់ទៀតទៅសល់មួយអង្គធំនេះបដោយឯងឲ្យលោកនៅតែឯងមិនបើគ្រូប្រសក់គេយប់ឡើងដើរលេងតាមចិត្តលោកសង្រួមតែឯងលោកមិនបាក់ចិត្តនិយាយគាត់យល់ខ្លះគាត់យល់អីទៀតគ្រូប្រសក់ចង់ខ្វេកាទៀវអីបានតាមចិត្តអញ្ចឹងបើប្រសក់ប្រៀនធွာបានដែរនៅលោកអីទៀតមិនចឹងជាប់នោះជាប់ឯងជាប់ស្វងគាត់ជាប់ស្វងតែខ្ញុំឲ្យអវិជ្ជរាទៅបួសអឺ2ខែម្ល៉េះទៅម៉ែប្រគេនដីទាំងអទៅឲ្យវាទៅណាតាមវាស្ទេជួយហើយទៅស្ទេជួយឲ្យវាអស់ហើយខ្ញុំស្ឹកវិញហើយវាខ្លាចត្រូវអាបាត់នោះដល់ខ្លាចត្រូវអាបាត់វាដាក់ឈ្មោះឲ្យវាទាំងអស់ខ្ញុំគ្រឹតយាយៗជួយគ្រឹតយាយៗជាប់ស្បង់គ្រឹតខ្លាំងហ្មង
នឹងការងារអីមិនជាប់នឹងគុណធម៌ដែលវាមានពិតប្រាកដតែជាប់នឹងរឿងស្បង់ហើយតាំងលោកសឹកមួយមួយការຕົកដោយការលងសានសជាសឹកនិយាយខ្លះស្រក់ទឹកភ្នែកនិយាយខ្លះខឹងទៅអត់និយាយរងថ្ងៃខ្ញុំទៅចិនហ្នឹងជួបមានអីទេគួយຕົកបាច់និយាយនឹងនិយាយដើមបងសានជារហូតហើយដល់មិននិយាយដើមធម្មតាទៅជេរតាដានេនោះគ្នាអត់ដឹងអីបងថាមកពីមួយនឹងមកពីមួយនឹងរហូតតោះអាកលេសគ្រូគាត់តរគេដែរនោះអត់គិតទេដល់ពេលចុងក្រោយលើឡានខ្ញុំទ្រាំបានពេកថាចុះកូនយាយឯងនឹងបោយបួសទៅចេះតែមើលកូនគេឲ្យនៅបួសរហូតដល់កូនយាយឯងជួបជួននោះព្រានអាមេរិកកាំង PhD នោះចេះតែអញ្ចឹងដូចជាផលបខំឲ្យខ្ញុំទៅបួសតោះចូលមេរៀនយើងតទៀតស្ដីគាត់ប៉ុណ្ណឹងបានថ្ងៃហ្នឹងអភិវន្ទយៈឃើញពាក្យអភិវន្ទយៈប្រែថ្វាយបង្គំហ្នឹងអញ្ចឹងពាក្យអភិវន្ទយៈសម្ព័ន្ធចូលបត់ថាវខាមិដែលប្រែថាថ្វាយបង្គំឲ្យដោយវិសេសហើយចុចចុចចុចនឹងពោលមែនទេសត្ថាអភិបានពោលទុកឲ្យក្នុងគម្ពីរអភិធម្មថាសង្គហភាសាដេកាចត្តបរិឆេទខ្ញុំមិនមើលយកអាសភៅអភិធម្មសង្ឃភាពមួយមួយមកអាសរីថ្មីអាសរីថ្មីយកមកដាក់ទំព័រឲ្យខ្ញុំមិនបញ្យលនៅក្នុងនងរួចតោះចឹងយើងដាក់លេខទំព័រឲ្យហ្មងទៅព្រោះយើងលេខដោឯងโอเคតោះទំព័រទី6ទៀតបញ្យលពាក្យសត្ថោសៈបិលៈសោសន្ធិកັບតាំងកាលដែលព្រះកច្ឆាយណត្ថែបានសំដែងនៅរតនត្យប្រណាមរួចហើយលោកប្រាថ្នាសំដែងនៅឈ្មោះកម្ពីឈ្មោះនៃកម្ពីជាដើមទើបលោកពោលបាត់ថាសត្ថោសៈបិលៈសោសន្ធិកັບតាំងមានន័យថាខ្ញុំនឹងពោលនៅសន្ធិកັບដ៏ល្អដែលជាសេចក្តីចម្រើននៃបិដកទាំង3ឃើញប្រើពាក្យសុតតហិតាំងដើម្បីជាប្រយោជន៍ដឹងបានដោយងាយនៅអត្តដបវហើយសោសន្ធិកັບនោះមានគុណសម្បត្តិគឺសុតហិតាំងដែលជាគុណសម្បត្តិណាហើយសួរថាពូនៅអសោសន្ធិកប្បាំងដែលមានគុណសម្បត្តិអញ្ចឹងដើម្បីប្រយោជន៍អីដើម្បីឲ្យដឹងបាន
ដោយងាយនៅអត្តដបវរយល់ទេនៅអត្ថន័យរបស់ពាក្យអត្តដបវរនៃពាក្យរបស់ព្រះសម្មាសម្ពុទ្ធអង្គនោះដើម្បីប្រយោជន៍អញ្ចឹងអញ្ចឹងអាពាក្យថាអីគេសុពុទ្ធុងនោះមានពាក្យសុពុទ្ធុងហ៎ពាក្យសុពុទ្ធុងនឹងគឺជាពាក្យបង្ហាញអំពីប្រយោជន៍យល់ទេបង្ហាញបញ្ជាក់អំពីប្រយោជន៍ប្រយោជន៍នៃការរៀនសុសន្ធិកັບរៀនរឿងសន្ធិនឹងតើណាក្នុងបាឋនេះដែរបទថាសត្វថោសៈជាវិសេសណៈរបស់បទថាតាសៈយល់ទេជាទូទៅយើងរៀនអតសៈនឹងជាវិសេសណៈរបស់សត្វថោសៈតែកន្លែងនេះគេយកសត្វថោសៈហ្នឹងជាវិសេសណៈរបស់តាសៈវិញអញ្ចឹងតាសៈហ្នឹងត្រូវកាយគេប្រពុតអង្គនោះយល់ប្រពុតដែលប្រកបដោយគុណទាំង3ខាងលើនោះអញ្ចឹងតាសៈហ្នឹងត្រូវឡើងពុទ្ធសៈពុទ្ធសៈហ្នឹងអីគេគឺប្រពុតដែលប្រកបដោយគុណទាំង3ខាងលើគឺអីគេសេដ្ឋគុណតេលោកមហេកគុណនិងអគ្គគុណហើយថែមកន្លែងនឹងមួយទៀតដែលជាគ្រូនៃមនុស្សនិងទេវតាទាំងឡាយយល់ទេតៈសัพท์ក្នុងបទថាតៈសៈនោះគេពយល់ទៀតវាមកចង្អុលបង្ហាញទៅរកបទទាំងឡាយមានអីខ្ញុំនិយាយត្រូវហ្មងសេដ្ឋាងទេលោកអត់ទេនិយាយមិនឲ្យបានមើលយល់អូតូបន្តិចខ្លួនឯងហ្មងសេដ្ឋាងទេលោកមេតាំងមានន័យថាព្រះសម្មាសម្ពុទ្ធអង្គនោះដែលបរិបូរដោយគុណមានសេដ្ឋគុណជាដើមហេព្រោះអត់ទេរៀនធម៌គេតរៀនម៉ូតនឹងមានអាណាគេតរៀនគាត់ណានេះអែងចាំទទួលលេខនោះអត់បានទេអានឹងបានត្រឹមមួយគ្រឹះធម្មតាសាមញ្ញឯណាវចនថវរង្សុពុទ្ធុងពាក្យថាវចនៈគឺជាពាក្យរបស់ព្រះសម្មាសម្ពុទ្ធហើយពាក្យសម្ដីទាំងនោះឯងត្រូវបានគេហៅថាបាលិឬពិតកៈបាលិសេសឡក៏បានណាពាក្យថាអថវរៈសំដៅដល់អត្តគឺសេចក្តីអធិប្បាយដល់បវដែលត្រូវបង្ហាញដោយពាក្យថាដោយពាក្យរបស់ព្រះដ៏មានប្រភិកដោយពាក្យរបស់ព្រះសម្មាសម្ពុទ្ធមានសេចក្តីឧបមាដូចជាពាក្យថាអាសេវនាចៈពាលានណាយើងមិនសូវថាអាសេវនាចៈពាលានណាអានឹងជាវចនៈឯងអាសំឡេងពាក្យវចនៈពាក្យថាកិរិយាមិនសែបគប់នឹងបុគ្គលពាលអាសេចក្តីខាងក្នុងដែលមានន័យក្នុងថាកិរិយាមិនសែបគប់បុគ្គលពាលគឺជាអត្ថវរៈបវីយល់ទេនិយាយដល់ខ្លីមកប្រជុំនៃអត្តរបស់ពុទ្ធវចនៈនោះរាប់បញ្ចូលក្នុងត្រៃសិក្ខាស្អីទៅត្រៃសិក្ខាសិលសមាធិបញ្ញាហើយបើសង្ខេបទៀតមានតែ2យ៉ាងគឺលោកយៈនិងលោកុត្តរៈយល់ទេចាសិលមិនមាន2សមាធិមិនមាន2បញ្ញាមិនមាន2បញ្ញាក្នុងលោកកយៈនិងកញ្ញាក្នុងលោកុត្តរៈសិលក្នុងលោកយៈក្នុងលោកុត្តរៈសមាធិចឹងដែរយល់ទេស្គាល់ពាក្យលោកយៈលោកុត្តរៈមែនក្នុងលោភៈឯណាក្នុងមហាកុសលធម្មតាឯងឲ្យសម្គាល់លោកកៃគឺលោភៈ
បងមលីដូចអត់មានកត់សរសេរអីទេសត្វថាសុក្នុងបទថាសុពុទ្ធងមានអត្ថាសុខៈប្រែថាងាយស្រួលលោកពូយកមានសភៅនឹងយកទៅមើលទៅយល់ទាំងអស់បងបយល់អស់ហើយណាចឹងមកខ្ញុំមិញខាងលើខ្ញុំខ្ជិលចង់បយល់ដោយសារមកពាក្យពាក្យយើងត្រូវបានបយល់ខ្ញុំមិនទ្រាំបានពេកអត់មាននៅស្រុកខ្មែរនឹងលោកលោកខ្មែរនៅលោកធ្វើភាសាតិការនេះលោកអត់ធ្វើហងលោករៀនមកបែបចោះចោះចឹងទ្រាំបានបរៀនស្ដាយអាសភៅភាសាតិការនេះខ្ញុំអំណងធំមិនមែនចង់ឲ្យទាំងអស់គ្នាចេះទេអត់ទេអំណងធំចង់ចេញសភៅទេចំណែកបទថាសុពុទ្ធងមកពីពុទ្ធធាតតុងបច្ច័យដែលប្រែថាដើម្បីដឹកហេពាក្យថាសុពុទ្ធងនោះសម្ព័ន្ធចូលក្នុងបទថាវខាមិស្គាល់ពាក្យសម្ព័ន្ធចូលទេបងពាក់ព័ន្ធពាក់ព័ន្ធនឹងបទថាខ្ញុំនឹងពោលខ្ញុំនឹងពោលពោលដើម្បីអីហេដើម្បីសុពុទ្ធងនោះដើម្បីដឹងបានដល់ងាយអញ្ចឹងវាសម្ព័ន្ធចូលអាហ្នឹងតោះណាអ្នកអ្នករៀនសម្ព័ន្ធបល័យធ្វើដូចពិបាកណាស់អញ្ចឹងអារៀនសម្ព័ន្ធនោះគេហៅតែឈ្មោះតាគេគាត់ដឹងថាអាហ្នឹងបច្ចេកទេសភាសាវេយ្យាករណ៍គេហៅឈ្មោះអីតែរឿងសំខាន់គឺរឿងយល់ថាវាពាក់ព័ន្ធនឹងពាក្យណាយល់ណាចាប់គោលប៉ុណ្្នឹងបានសម្ព័ន្ធ EC អាហ្នឹងស្គីយល់សម្ព័ន្ធបាទដូច្នេះត្រូវចាំទុកថាខ្ញុំនឹងពោលនៅកម្ពីសន្ធិដ៏ល្អដល់ល្អចែកប្រែចេញជាសន្ធិកັບដាក់កម្ពីសន្ធិកັບបាត់កັບមួយដល់ល្អដែលជាសេចក្តីចម្រើនណាដែលជាសេចក្តីចម្រើនភើល្អល្អខ្លាំងឃ្លាមកភើអត់ឆ្លាញ់អាចារ្យភាសាឯកាបានមកដើម្បីដឹងបានដល់ងាយដល់អ្នកសិក្សាទាំងឡាយមានន័យថាម៉េចដើម្បីអ្នកសិក្សារៀនចេះដឹងបានដល់ងាយអត់ដល់ពិបាកទេតែយើងចង់ងាប់ហើយលោកថាងាយលោកហ្នឹងប៉ុណ្្នឹងដល់ទៅមុខទៀតបយលពាក្យសុហេតាំងទៀតហើយសុតៈគឺមានអត្តដល់មានអត្តសំដៅដល់ប្រត្រៃវិដកទាំងមូលសុតៈហេតាំងមានន័យថាម៉េចសុតៈហេតាំងសេចក្តីចម្រើននៃប្រត្រៃវិដកសត្វថាសុតៈហេតាំងនេះសម្ពន្ធចូលក្នុងបទថាសុសន្ធិកប៉ាំងមានន័យថាសុសន្ធិកបដល់ល្អដែលជាសេចក្តីចម្រើននៃបិដកទាំង3មានសេចក្តីឧបមាដូចជាសេចក្តីចម្រើនមានមាសប្រាក់ជាដើមតែងតែត្រទ្រង់នៅប្រយោជន៍ពោលគឺសេចក្តីសុខរបស់ម្ចាស់យ៉ាងណាក៏ដូចគ្នាដែរសេចក្តីចម្រើនគឺសន្ធិកັບក៏អាចត្រទ្រង់នៅប្រយោជន៍គឺកិរិយាដឹងបានដោយងាយនៅសេចក្តីអធិប្បាយគឺអត្តនៃបត្រៃវិដកនោះដែរយល់ទេកាលបើដូច្នោះដោយសារតែសេចក្តីចម្រើននៃបត្រៃវិដកនោះឯងប្រព្រឹត្តទៅជាការគួរដល់ប្រត្រៃវិដក
ទើបក្នុងកពីនិយាសៈបានខៃបាត់ថាសុសន្ធិហៈកប៉ាំងជាសតានុកូលังមានន័យថាគួរដល់ប្រត្រៃវិញដកអញ្ចឹងហេតៈហ្នឹងដែលយើងប្រែសັບទៅទូទៅប្រែថាសេចក្តីចម្រើនហ្នឹងដីកាលោកហៈអនុកូលៈមានន័យថាវាគួរអាសេចក្តីចម្រើនវាគួរដល់ប្រត្រៃវិដកអាណាអ្នកគួរសុសន្ធិកប់ហ្នឹងគួរណាស់គួរដល់ប្រត្រៃវិដកគួរជាប្រយោជន៍ដល់ប្រត្រៃវិដកខ្លាំងណាស់អញ្ចឹងបានកម្ពីនិយាសៈស្គាល់កម្ពីនិយាសៈឯងធ្លាប់លីឯងកម្ពីនឹងខ្មែរយើងពីដើមគេហៅមុខៈមដ្ឋតិបនីឈ្មោះគេដើមជាកម្ពីដីកាមុនគេដែលខៃសេចក្តីរបស់កម្ពីកចាយណៈហ្នឹងយល់ទេគេរៀនធម៌គេរៀនពីរបស់ដើមដែលយើងអត់រៀនពីរបស់ដើមខ្ញុំបាត់ត្នាអស់ពីចាយណៈហ្វាយរៀនចឹងស្យាមិនស្យាអីដល់តែជ្រះថ្លាប៉ុណ្ណឹងគ្រប់ទេជ្រះថ្លាចិត្តព្រះអង្គហ្នឹងគឺដើម្បីបំណងដើម្បីរៀនធម៌ព្រះអង្គមិនជាឆ្លាតព្រះអង្គគាត់ថាសូចឹងទេអត់ចប់ទេប៉ុណ្្នឹងអត់ចប់យល់អានឹងថ្នាក់ basic ថ្នាក់បឋមហើយបឋមតាំងពី20ឆ្នាំមុនឥឡូវនៅបឋមដដែលអត់ត្រូវវាគួរតែឡើងថ្នាក់រៀនឲ្យចេះដឹងទៅ update ទៅក្រោយពី update នឹងហើយចម្រើនវិបស្សនាឲ្យទៀតទៅលះបង់កូនប្រពន្ធដូចខ្ញុំតែចម្រើនវិបស្សនាហ្នឹងបងមលីលើកកូនឲ្យអាអត់ឯងគាត់យកមកដើម្បីលះទេគាត់ថាលះអត់មានអីលះមិនគាត់ប្រាប់ព័ត៌មានសិនមានរបស់អត់មានរបស់លះនេះការបោះយីលះទៅលះបងប្អូនអត់ដឹងអត់សិនចាំដឹងបងប្អូនអត់ដឹងទៀតសុសន្ធិកប៉ាំងសុសាប់មានអត្ថាសោភណៈឬសន្តរៈមានន័យថាស្អាតនិងល្អដែលជាកម្ពីមិនសង្ខេបពេកដោយវេយ្យាករណ៍តូចចូលៈសដ្ឋជាករណៈទាំងឡាយមិនទូលាយពេកដោយកម្ពីសំស្កត់ទាំងឡាយមានបានិនីជាដើមយល់ទេក្នុងន័យហ្នឹងពាក្យថាសុសន្ធិសុហ្នឹងប្រែល្អហ្នឹងគឺវាអញ្ចឹងក្នុងន័យថាវាមិនបាទឃើញគាត់ទៅពាក្យសោកហ្នឹងអង្គធម៌គេសួរវិញចូលអ្នកសរសេរអធិប្បាយពាក្យសោកដែលមាននៅក្នុងបទថាសោកសន្ធិកប៉ាំងមកសេះហ្នឹងទៅអស់គេរៀនអញ្ចឹងពុនមន្តរាចាំឲ្យធ្វើអ្នកគ្រូបល័យគេធ្វើអ្នកគ្រូអភិធម្មគ្រប់គ្នាយើងធ្វើអ្នកគ្រូបល័យម្ដងឲ្យខុសផ្លៃគេឥឡូវអ្នកគ្រូល្បីល្បីណាអ្នកគ្រូម៉ាលីក៏ល្បីអ្នកគ្រូបាន់ថោនក៏ល្បីឲ្យពីរអ្នកហ្នឹងបលែងទៅមុខទៀតកើតតើទប់ស្កាត់ខ្លះឡើងលើគ្រូធំកូនគ្រូឡាយចិត្ត100អ្នកដល់គ្រូធំ30ទេខ្ញុំមើល3នាក់5នាក់អបអ
វកហអត់ឯងគិតឲ្យបានថោនមកព្រៀមផ្ទាល់ឲ្យឡាយម្ដងមកខ្ញុំប្រកួតមួយបងមលីមកវិញសាររៀងកតែតែដូចគ្នាអញ្ចឹងទៅអញ្ចឹងគេតែពេលអ្នកមើលឡាយព្រោះមកមើលរៀងអ្នកគ្រូកតែតែទេសំឡាញ់អ្នកគ្រូប្រព្រៀនធោះសសពុតឆៃអញ្ចឹងអូបានថោនបើមកព្រៀនអាចពួកសម្ព័ន្ធតាមអញ្ចឹងអាចអ្នកមើលច្រើនណាពួកគ្នាគេអញ្ចឹងអតិថិជនសម្ព័ន្ធច្រើនណាអាមកទី1មកជេទី2មកស្ដាប់យល់ទៅលេជេស្ដាប់សាកមើលបងមលីអត់មានក្រុមសម្ព័ន្ធគេបងវកហារបស់ពាក្យថាសុសន្ធិកម្មសន្ធានឹងសន្ធិប្រែថាសន្ធានឹងរីកិរិយាភ្ជាប់នៅបទទាំងពីរសន្ធិឈ្មោះថាសន្ធិសន្ធិចៈសន្ធិចៈសន្ធិចៈសន្ធយោសន្ធិចៈសន្ធិអេថកពីយតេកបោសន្ធិណង្កបោសន្ធិកបោសោបណោសន្តរោសន្ធិកសន្ធិកបោសន្ធិកបោមិនត្រូវតាហូបបានសន្ធិ3ដងហ៊ឹមចតពាក្យវាច្រើនគេចង់ឲ្យបានជាភូវចនាគេមិនដាក់ច្រើនអាទួយទួយអេកវចនៈនេះច្រើនវាខ្លាយទៅជាតោះណាយល់អត់ទេទាំងអស់គ្នាយល់ទេយល់អត់តោះទៅមុខទៀតបើយល់ទៅមុខទៀតអុយោចនៈការក្រានរំលឹកនឹងអុយយោជនៈហេតុបណ្ដាអត្តបវរនៃពាក្យនៃអត្តបវរនៃពាក្យនៃព្រះចិនស្រីនៃព្រះមានព្រះពាក្យអង្គនោះអត្តប្រសាបំផុតគឺលោកុត្រធម៌9មានន័យថាមានឈ្មោះថាសយៈអត្តប្រសាបំផុតគឺលោកុត្រធម៌9នោះអាចដឹងបានតាមរយៈនៃដែលព្រះចិនស្រីនោះសំដែងទុកហើយតែប៉ុណ្ណោះហ៎មិនដូចអាយើងលោកបរិញ្ញវិញនៃដែលព្រះចិនស្រីសំដែងទុកហើយនោះឯងដែរអាចដឹងបានលុះណាតែអ្នកដឹងជាអ្នកដឹងបានយ៉ាងល្អនៅអត្តនៃវចនៈគឺព្រះបាលីនោះវចនៈទួព្រះបាលីអត្តរបស់ព្រះបាលីមកគេហៅថាវចនថាយល់ទេពាក្យវចនៈហ្នឹងគឺព្រះបាលីគឺបិដកហ្នឹងដល់អត្តសេចក្តីខាងក្នុងនោះគឺអត្តនៃព្រះបាលីនោះឯងត្រូវគេដឹងបានលុះណាតែជាអ្នកមិនវង្វេងក្នុងអក្សរៈនឹងបត់ទាំងឡាយកាលបើដូច្នោះកិរិយាដឹងបាននៅអក្សរៈនឹងបត់គឺជាហេតុត្រង់ទេគឺជាហេតុការដឹងបាននៅអក្សរៈនឹងបត់ជាហេតុអីគេជាហេតុឲ្យដឹងនេះគឺជាហេតុឲ្យដឹងបានអីគេនៅអត្តបវរកិរិយាដឹងបាននៅអត្តនៃព្រះបាលីនោះគឺជាផលហេគឺគេផ្ទះវារុញតគ្នាកិរិយាដឹងបាននៅអត្ត
នោះគឺជាហេតុកិរិយាដឹងបាននៅនៃដែលព្រះចិន្តស្រីសម្ដែងហើយនោះគឺជាផលកិរិយាដឹងបាននៅនៃនោះឯងគឺជាហេតុកិរិយាដឹងបាននៅលោកពុទ្ធធម៌ដល់ប្រសើរនោះគឺជាផលឃើញវាដេញតគ្នាចឹងកិរិយាដឹងបាននៅហេតុមានប្រការៈផ្សេងផ្សេងនិងផលដែលកើតមកព្រោះហេតុក៏សុទ្ធតែមានការដឹងនៅអក្សរនិងបទជាហេតុខាងដើមទើបកុលបុត្រទាំងឡាយអ្នកប្រាថ្នានៅផលដ៏ប្រសើរបំផុតដែលមានឈ្មោះថាសយៈក៏បីរៀនយកឲ្យបានយល់ច្បាស់នៅអក្សរនិងបទនោះផងចោតើណាតើណាញោមញោមឲ្យតរៀនបើត្រឹមមកបូជាដីអត់ទៅរួចទេណាបូជាឲ្យកុំយកវិញណាថ្ងៃមុនចង់យកវិញប្រកាសនឹងមិនដល់ទេទៅរត់ជិះលុយធនាគារចាំវាមកកូននេះលក់វិញយកវិញយកសិនអត់បានទេម៉េចចាំមកកាត់ឈ្មោះឲ្យលឿនលឿនកាត់ឈ្មោះចូលបងមលីលឿនលឿនគណៈកម្មការកុំដាក់ឈ្មោះខ្ញុំគាត់សង្ស័យដាក់ឈ្មោះបងមលីឯងគាត់អត់សង្ស័យទេដាក់ឈ្មោះលោកតាគាត់សង្ស័យទៀតដាក់ឈ្មោះយីម៉ាប់បងដែរយីម៉ាប់សៃយ៉ាងសៃយ៉ាសៃយ៉ាងជាបុតដែលមានអង្គវិភ័តជាទីបំផុតដែលសម្រេចហើយពីការចុះអីយៈបច្ច័យក្នុងអត្តវិសេសៈនិងផ្លាស់បសដ្ឋៈទៅជាស័កគេគេមានយល់ហើយបុតថាសៃយ៉ានេះឯងសម្ព័ន្ធចូលក្នុងបទថាលផន្តិដោយភាពជាបទកម្មហ៎ដែលក្នុងគម្ពីរនិយាសៈជាដើមយល់ឃើញថាបទថាសិយ៉ាងនេះជាបទដែលមានសិវិភ័តតែគម្ពីរនិយាសៈនេះយល់ឃើញថាអូជាបទសិវិភ័តទេអញ្ចឹងបើសិវិភ័តត្រូវប្រែម៉ូដផ្សេងណាជាទីបំផុតទើបលោកខៃថាយ៉ាងសិយ៉ាងអដ្ឋិយល់ប៉ុន្តែអង្គធរសិយ៉ាងគួរតែបានដល់វចនថវរៈប៉ុណ្ណោះព្រោះយកវចនថវរៈជាវចនថវរៈថាអិដ្ឋក្នុងវចនថវរេនេះយល់ទេចំណែកសត្ថាវចនថវរៈជាពងលឹងប្រសិនបើមានសិវិភ័តជាទីបំផុតមែនត្រូវមានរូបថាសិយ៉ោមិនក៏ធ្វើដល់ដីកាឲ្យអត់ចេះគិតតែកន្លែងនឹងចឹងអេទៅគួរព្រោះហេតុដូច្នោះគួរពិចារណាមតិរបស់នយាស័កផងហើយនយាស័កហ្នឹងខ្ញុំចន្លងតាមទេហើយខ្ញុំឲ្យពិចារណានយាស័កចាយវិសាសិកាខ្លាំងមែនមកសេមើលរបស់គេសេពយល់ហើយឲ្យគេពិចារណាទៀតអេមិនចេះយល់អត់ទេនេះចុំយាយខ្ញុំខ្លាំងឥឡូវរៀនបល័យក៏យល់រៀនអីក៏យល់ចុះខ្លាំងអស់ហើយម៉ែយល់អត់ម៉ែហ៎អត់យល់អូម៉ែឯងតែលក់ដីអស់លឿនបានយល់តែអញ្ចឹងនៅតែអត់យល់ហ្នឹងវាចិត្តមិនអោនតែរកដីហ្នឹងឬអញ្ចឹងបូជាអវិជ្ជាទាំងអស់ទៅម៉ែតោះរៀនយល់ហ្នឹង20ស្គាល់គាត់មក30ឆ្នាំហើយណ៎ដដែល
មិនពាក់ព័ន្ធគ្រូណាពាក់ព័ន្ធនឹងជាប់ជីនេរិយណយេណពុធិលភន្តិរៀនអស់ហ្មងឯនេះដើម្បីឆាប់បានចូលរៀននេះដូចជាចង់ប្រុសខ្លាំងមិនដឹងជីនេរិតនយេណពុធិលភន្តិជីណមកវិជីណបោកនឹងអ៊ីរិតនយៈជីតៈប្រែថាព្រះចិនស្រីអ៊ីរិតនយៈប្រែថានៃដែលត្រូវពូលហើយលោកហៅនៅនៃដែលនៃមានដូច្នេះជាដើមគឺការបំពេញសិលជាខាងដើមបន្ទាប់មកបំពេញសមាធិក្រោយមកទៀតចម្រើនវិសាសនាថាជាជីនេរិតនយៈចឹងអង្គធររបស់ជីនេរិតនៈនយៈនឹងបានដល់សមាធិបញ្ញាអូខេនៃដែលព្រះអង្គទ្រង់សំដែងឲ្យព្រះអង្គសំដែងពីសិលសមាធិបញ្ញាតើណាទោះជាខំប្រប្រតិបត្តិទោះជាខំប្រតិបត្តិប្រព្រឹត្តប្រតិបត្តិតាមនៃដែលព្រះចិន្នស្រីសំដែងនោះហើយពិតមែនក៏ត្រូវតែជាបុគ្គលដែលប្រតិសន្ធិដោយតេហេតុកៈប្រតិសន្ធិដែលជាអ្នកមានបញ្ញាទើបអាចទទួលផលបានតើណាចង់និយាយថាទោះបីយើងខំដើរតាមសិលសមាធិបញ្ញាតែបើយើងអត់មានពូជក៏អត់ដែរយល់ទេចំពោះបុគ្គលដែលជាទ្វិហេតុកៈនិងអហេតុកៈទាំងឡាយមិនទទួលផលបានព្រោះហេតុដូច្នោះទើបលោកពលពាក្យពុទ្ធាហេដែលសារមានតែពុធាទេពុធានឹងគឺសម្ដៅដល់អ្នកដែលមានផ្ទៃហេតុកៈបុគ្គលអ្នកប្រាជ្ញអញ្ចឹងបណ្ដាហាពាក្យអ្នកប្រាជ្ញហ្នឹងគឺក្នុងន័យហ្នឹងកុំអីលោកឲ្យប្រើពាក្យហ្នឹងឯងលោកប្រើពុកលាធម្មតាហ្នឹងយល់ទេចាសិស្សនៅតែវល់ដែរស្គាល់30ឆ្នាំនៅវល់ដែរបាត់ថាលភន្តិដីកាខៃលភន្តិថាបដិវិជ្ឆន្តិមកខៃថាលភន្តិបដិវិជ្ឆន្តិមានន័យថាចាក់ធ្លុះអាពាក្យបានបានហ្នឹងគឺចាក់ធ្លុះចាក់ធ្លុះហ្នឹងមិនម៉េចមគ្គចិត្តកើតព្រោះពាក្យថាបាននៅមគ្គផលជាការដឹងដោយការចាក់ធ្លុះនឹងឯងប៉ុន្តែការនិយាយលោកវោហាដែលយើងតែងតែនិយាយទូទៅថាបានមគ្គបានផលហ៎បាននិយាយប្រើពាក្យលភន្តិតែនឹងនៅពាក្យនោះឯងទើបលោកប្រើពាក្យថាលភន្តិដែលយើងប្រែថារមែងបានជាអត្តដើមរបស់សត្វនោះយល់តើណាទៀតទៅមុខទៀតណាយើងអត់មានត្រូវការញ៉ាំបាយតាន់ពេលវេលាទេយើងរៀនឲ្យឆាប់ចប់ពួកពេលខ្លីទេអត់មានឆ្ងល់ទេបើយល់អស់ហើយតញ្ចាបិតាសវចនថសពុធនេណាក្នុងបទថាតញ្ចាបិណាដែលយើងប្រែថាសំបីនៅនៃនៃដែលព្រះចិនស័យនោះសំដែងឲ្យនោះឯងណាមានបទ2បទដែលកើតមកគឺចាក់នឹងអបិបាទមែនទេចាក់បទ2បទនោះឯងមានអត្តអបិខៈដែលសំឡឹងរកជីនេរិតនយេណយល់ទេមានបទមានអត្តអបិខៈអបិខៈប្រែថាសំឡឹងមិនអប្រែថាមិនទេណាអបិខៈនឹងប្រែថាសំឡឹងសំឡឹងរកអ្នកមានបញ្ញាទាំងឡាយអាចដឹងបានដោយការដឹងនៅសេចក្តីអធិប្បាយនៃពាក្យ
នៃពាក្យព្រះចិនស្រីនោះយ៉ាងណាហើយយ៉ាងត្រឹមត្រូវបានលុះណាតែដឹងនៅនៃត្រូវឬផ្លូវត្រូវដែលហៅថាជីនេរិតនៈរិនេរិតនយៈនោះមានសេចក្តីពិសាថានៅពេលដែលយើងឃើញឬឮនៅពាក្យរបស់ព្រះចិនស្រីមានបាលីថាអសេវនាចពាលេណាំងជាដើមបញ្ញាដែលដឹងបានយ៉ាងងាយនៅអត្តដ៏ត្រឹមត្រូវថាកិរិយាមិនស្ែបគប់នៅបុគ្គលពាលទាំងឡាយនោះផងឈ្មោះថាវចនថាសុពោធនៈសុពោធនៈទាល់តែមានវចនថាសុពោធនៈញាណមានបញ្ញាដឹងយ៉ាងល្អជាគ្រឿងដឹងយ៉ាងល្អនៅអត្តនៃពុទ្ធវចនៈនោះទើបអីគេអាចដឹងបានយ៉ាងល្អនៅនៃដ៏ត្រឹមត្រូវដែលប្រព្រឹត្តទៅតាមពុទ្ធបំណងតើណាបាទក្នុងន័យនេះដែរបទថាពុធាលផន្តិរមែងតាមមកខាងក្រោយទៀតឃើញអញ្ចឹងបាននិយាយប្រែនឹងឡើងទៀតរហូតបាទគ្រប់បាទទៀតបាទមើលលើកដៃមើលពីណាយល់មែនតើមើលអ្នកយល់1 2 3 4បងប្រុសអត់យល់ទេចំកូនសាស្ត្របល័យគ្រូបលោកអត់ទាន់យល់ចប់ហើយខូចគ្រូអស់ហើយចាប់គ្រូមករៀនមកបានកើតនេះអ្នករៀនបល័យក្រោយក្រោយបងឯងទៀតស្រីនេះគេរៀនក្រោយបងឯងទៀតរៀនបល័យផងអភិធម្មផងតែយល់ច្រើនយល់មែនតើណាពូនយល់មែនតើយល់ដាច់ប៉ាត់មកនោះថេងក៏យល់ដែរសិនអ្នកយល់អរិញអ្នកសេរីមុននឹងមិនឆ្ងល់ហើយអភិធម្មចឹងណាគាត់ចាំតែតួលេខបើរៀនចាំតែតួលេខគាត់យល់សភាពវាអីហ្មងតែខ្ញុំថាទៅគ្រូគេខឹងហើយខ្ញុំប្រាប់ថាឲ្យវាយល់ឲ្យអត់សេចក្តីនឹងឲ្យច្រើនកុំតាមយាយយាយឲ្យតែឃើញបល័យគាត់ថាបាបល័យម្លងចោលហើយធัวសំខាន់នៅបល័យហ្នឹងតានៅកលឹះហ្នឹងខ្លាញ់ឆ្ងាញ់កន្លែងហ្នឹងឆ្ងាញ់កន្លែងហ្នឹងហើយអាកន្លែងឆ្ងាញ់ហ្នឹងគឺអត់ញ៉ាំនេះពីមូលហេតុហេតុអីបានគេសរសេរបាត់ពុធាមកហេតុអីបានគេដាក់លផនតេនឹងមករឿងអស់នឹងត្រូវបកស្រាយហ្មងហើយបើយើងអត់ដឹងកន្លែងហ្នឹងទេអត់ដឹងវចនថាវរៈទេណាអត់ដឹងអត្តពិតរបស់ពុទ្ធវចនៈទេហើយដល់អត់ដឹងអត្តពិតយើងទៅបដិបត្តិធម៌មិនត្រូវបានតើណាតាមិនបន្ទោសទេបងគាត់ទៅប្រាប់ថាអ្នករៀនពីមុនមករៀននេះជាងបងឯងផងនៅតែនេះបងក៏រៀនយូរហើយគេហៅសិស្សដបងសក្យៈបើកាលណាឃើញមុខបងកាលហ្នឹងនោះញោមក៏ឃើញមុខតាំងពីហ្នឹងណាយូរហើយរៀនតាំងពីនៅសក់លើអសក់លីងឯងទៀតឥឡូវម្ដងអត់តន់យល់បងមើលទៅវិញមើល YouTube មើល Live ឡើងវិញទៅហើយយកចាំគេឲ្យថ្ងៃនេះខ្ញុំតម្លាក់ឲ្យ print ឯកសារឲ្យ print ឯកសារហ្នឹងមកយកទៅអានបដាបដាហើយយកចុះសាប់ពីលើណាចុះសាប់ពីលើតាមសភើគេប្រែឲ្យហើយអូខេអត្ថញ្ញៈអក្សរបតិសុអមោហភិវិជ្ជៈសាប់ដែលមាននៅក្នុងបទថាអត្ថញ្ញៈមានអត្ថាបេខៈអបេខៈតា
មកពីខ្ញុំមកវល់ម្ដងម្ដងដែរអាអានឹងអត់អានេះខ្ញុំវល់ច្រឡំចុះមកនេះអត់អាទេអីអបល័យអបេខៈប្រែថាសម្លឹងមកខ្ញុំវាទៅថាពីអនឹងប្រែតែមិនដែរដែលសម្លឹងរោគបាត់ថាអដ្ឋដែលមានមកក្នុងវចនដ្ឋវចនដ្ឋសុវចនដ្ឋសុដូចអត់ត្រូវទេវចនទេសុឯងណាវចនដ្ឋអូមែនត្រូវហើយអានឹងវចនដ្ឋមែនវចនដ្ឋទេសោទេមកពាក្យវចនដ្ឋបូកនឹងសុពោធនេនេះណាខ្ញុំផានខ្ញុំច្រឡំវចនដ្ឋទេសោបាត់ស្មាសហ្នឹងវចនដ្ឋដាក់ចេះមកដល់កុំឲ្យបាក់ច្រឡំកាទេច្រឡំវចនថាសុពុទ្ធេនតើបតើបមានន័យថានៅអត់នោះផងដែរគឺអត់ដែលមានសម្ដែងក្នុងបទថាវចនថាសុពុទ្ធេនតោះណាព្រោះហ្នឹងនិយាយតែព្រោះមែនតើមើលឲ្យព្រឺសបល់មកបល័យខ្ញុំបរៀនអត់ដូចគេទេដឹងតែខុសដាច់ហេះអញ្ចឹងអ្នកចង់រៀនបល័យមួយខ្ញុំសាសនាអាក្រក់ហ៎កាត់ដល់ទុយបាទកាត់ដល់ព្រោះនិយាយកាត់ដល់ទុយជាទេវកាត់ណាក្រក់មែនណាព្រោះអ្វីដែលគាត់ប្រាថ្នាចង់ដូចគេនោះវាអត់បានទៀតពាក្យថាអមោហភិវាមកពីភាវោរីហេតកើតអមោហៈនៃបុគ្គលអ្នកមិនវវែងនេះជាបញ្ញាដែលអាចកើតដែលអាចដឹងឬវិភាគបានតាមយ៉ាងត្រឹមត្រូវនៅពេលដែលឃើញឬឮនៅអក្សរក្តីនិងបទក្តីតើតែមានញៀនប្រភេទនោះទើបអាចដឹងនៅអត្តនៃពាក្យរបស់ព្រះចិន្នស្រីបានកាលណានៅវវែងក្នុងអក្សរនិងបទមិនយល់នៅអត្តន័យរបស់វេយ្យាករណ៍ហើយប្រៀបដូចជាដំរីខ្វាក់ទើបបូរាណាចារ្យពោលថាយោនិរុត្តង្នសក្ខយៈសក្ខន្តោបេតកតយំបតេបតេវិសីតយៈវនេអន្តកជោយថាយោបកលោរីបកលណាអ្នកសក្ខយៈមិនរៀនសូត្រនិរុត្តង្នៅនិរុត្តនិរុត្តនេះគឺពីវេយ្យាករសោបកលោរីបកលនោះសក្ខន្តោការសិក្សាបេតកតយំនៅប្រជុំ3នៃបិដកស៊ីស៊ីតយៈក៏៣រុញរាបតេបតេរាល់រាល់បតអន្ធៈកជោយថាដោយតម្រៃខ្លាក់ខ្វាក់វិស៊ីតយៈក៏៣រុញរាបតេបតេរាល់រាល់ជំហានវនេក្នុងព្រៃយល់ទេដល់មើលបិដកតាល់រហូតស្អីគេទៀតហើយតែបើយើងចេះនិរុត្តសាសហ្នឹងយើងអត់រុញរាទេអញ្ចឹងបានគេឲ្យរៀនវេយ្យាករណ៍បាលីហ្នឹងព្រោះភាសាដើមព្រះអង្គសំដែងមកបិដកគេកត់ត្រាជាភាសាបាលីយល់ទេតែនិយាយថានៅចាំអ្នកនរគ្នាណាចាតោះកយៈសក្ខន្តោពិតកតយ៉ាងបតេបតេវិសិតយៈប
វណេអន្តរកេជោយថាយោរីបុគ្គលឯណាโอเคตอนนั้นจังอะโมหะภิวิญญาณอักระอะโมหะภิวิญญาณปัญญาដែលมันวงเวงในក្នុងអសរហ្នឹងគឺជាហេតុសំខាន់ដំបូងបំផុតហើយបាទដើម្បីឲ្យយើងយល់នៃដែលព្រះអង្គសំដែងបានយល់ទេហើយតែយល់នៃបានហើយយើងបប្រតិត្រូវដើម្បីបាននៅលោកលោកប្រធរទៀតចិត្តចោលត្រមតិចយើងមិន10កាលាចិត្តចោលអូស្អែកដាក់បន្តិចមេសោតហើយតែប្រែពាក្យប្រែមួយមួយចាស់ចាស់បន្តិចអត់ចាំអីបងលុយអ្នកដែលទិញចាំលើកលែងអត់មានមកកាត់កងទេណាប្រហែលលុយលុយចែកគ្នាឲ្យដាច់លុយឲ្យខ្ចីផ្សេងលុយរៀនធัวផ្សេងមិនមកសារកាត់កងលុយនេះអត់ទេឥឡូវបងថ្លៃម៉ោង8បើយើងទិញអត់ចាំគេឲ្យទិញឲ្យចាំតើអត់ចាំបងលុយម៉ែក្មេងក៏បងលួយដែរតើអត់បងលួយបានម៉ែក្មេងអីមកញ៉ៃញ៉ៃអាងអីណាពុនមេគុកអីអត់លើកលែងទេប្រហែលមករៀនធัวយល់ទេតើអត់ចាំអត់បានទេបងលួយឲ្យរៀងព្រមបងលួយឬព្រមចាំព្រមចាំរួចខ្លួនទេតោះអក្ខរបត្យនិងអមោហភាវៈអមោហភាវៈក្នុងបទទាំងឡាយថាអក្ខរបតិសោអមោហភាវៈជា2គឺស្អីក្នុងបទទាំងឡាយជា2គឺមិនលោកចែកព្រិចអានលោកចែកលោកចែកអមោហភាវៈក្នុងបទទាំងឡាយថាអក្ខរបសោអមោហភាវៈជា2គឺអក្ខរអមោហភាវៈ1និងបត្យអមោហភាវៈ1យល់ទេតើណាតាន់ណាម៉ែក្មេងតាន់ណាចូលមិនតាន់គេដែរតែលឺតែបងលុយអែងបញ្ញាដែលអាចយល់ដឹងវែកញែកដាច់មួយអន្លើដោយការប្រព្រឹត្តទៅក្នុងការសរសេរនិងការសូត្រទាំងឡាយមានទាំងឡាយជាដើមថាអអាជាដើមឈ្មោះថាស្រៈផងកខជាដើមឈ្មោះថាភជញ្ជនៈផងនិងរសតិខៈវៈអវៈនិកហិតណាខោសៈជាដើមដែលមានសម្ដែងក្នុងសន្ធិកណ្ឌបោកឈ្មោះថាអីគេអក្ខរៈអមោហភាវៈចែកដាច់នៅចែកដាច់ណាព្រោះអីដែលសម្ដែងក្នុងសុសន្ធិកម្មឈ្មោះថា
អក្សរៈអមោហភិវៈបញ្ញាដែលអាចដឹងនឹងវែងញែកដោយន័យថាដូចដោយន័យដូចនេះជាដើមថាជាដើមដូចនេះថាដូចនេះជាដើមមានអការណ៍តបតជាដើមអធិលឹងពងលឹងសុទ្ធនាមសមាសនាមតដ្ឋិតនាមកតនាមនិងអក្សាតដូចដែលបានសម្ដែងក្នុងនាមអកម្មជាដើមឈ្មោះថាបត្យអក្រមហភិវៈយល់ទេអេដូចប្រកែប្រកែកូនសិស្សសប្បាយចិត្តហ្នឹងកូនសិស្សប្រកែបងលួយវិញលើខ្ញុំកាលមុនទៅបរៀនគូប្លោកនៅវត្តអើគូប្លោកអើជួលគូប្លោកឲ្យរៀនហើយទៅបរៀនដល់កន្លែងហិចទៅដល់វត្តច្បាប់មានថែមលុយមួយខែ100មួយខែ100ប្រហែលខែដល់ដាច់លុយឲ្យគេលែងមើលមុខដែរកិរិយាយល់នៅវិធីតសន្ធិក៏រាប់បញ្ចូលក្នុងអក្ខរៈអមោហភិវៈដែរព្រោះជាការយល់នៅអក្ខរៈជាសរុបមកវិញបញ្ញាដែលអាចយល់ច្បាស់ពាក់ព័ន្ធនឹងកម្ពីវេយ្យាករណ៍ទាំងឡាយឈ្មោះថាអក្ខរបត្យអមោហភិវៈច្បាស់ទេបងស្រាយឡើងឥតហ្មងបងរឿងអីវាយរៀនយល់ឡើឃើញមករៀនសូត្រសោះឲ្យរៀនអភិធម្មអត់ព្រមរៀនថាចាំមើលតាមឡាយមិនសង្ឃឹមទេចាំមើលតាមឡាយនឹងចេញតែបាល់ទាត់អាណានេះទៀតឡើងក៏រៀនបល័យចេះច្រើនដឹងច្រើនហើយគួរតែរៀនអភិធម្មកូនសិស្សខ្ញុំតែខ្ញុំដឹងណាគីឡូប្រហែលខ្ញុំឆ្លងកាត់ផ្លូវនឹងមុនមកឯងកុំមកភូតគ្រូបើថាខ្ជិលប្រាប់ខ្ជិលត្រង់ត្រង់ណាស្រួលគ្រូឆ្ងាយសយតិកោបត្យមតោចិត្តចោលឲ្យចប់អត្ថកោពាក្យអតិកៈអញ្ចឹងវឹកវិវកហៈណាមានវកហៈថាយាសៈអត្ថេតិយាសៈអត្ថេតិអត្ថកោចប់យាសៈអត្ថេតិអត្ថកោមិនអញ្ចឹងអត្ថរិអូបាត់ពាក្យអត្ថោមួយណាបាត់ពាក្យអត្ថោមួយចេះតែចឹងមិនចេះតែប្រែមិនរួចយសៈអត្ថេតៈអត្ថោអត្ថោយសៈអត្ថោយសៈអត្ថេតៈអត្ថេកោอ
មិនដាក់ពាក្យអតិកោពីមុខទេលុបចោលហ្មងមានដាក់វកហៈយកហ្មងណាហ៎អញ្ចឹងហ្មងស្រួលជាងបាទតោះអត្ថោរីសិក្ដីត្រូវការយសៈនៃបុគ្គលណាអត្ថិមាននៅទេប្រហែលដូច្នោះសោរីបុគ្គលនោះអត្ថិកោឈ្មោះថាអត្ឈ្មោះថាអត្ថិកៈអត្ថិកៈហ្នឹងប្រែថាអ្នកត្រូវការសៃយ៉ាងអត្ថិកោសៃយត្ថិកោអ្នកត្រូវការនៅធัวដល់ប្រសើរបំផុតបទថាសៃយត្ថិកោបង្ហាញដោយភាពជាពងលឹងដែលសំដៅដល់ក្រមបរោះនោះនោះជាការសំដៅដោយប្រធានន័យណាបាទព្រោះហើយដូច្នោះស្ត្រីទាំងឡាយក៏រាប់បញ្ចូលក្នុងសយត្ថិកោនឹងដែរដោយភាពជាអបធានៈយល់ទេទៀតបត់ថាមតោកាត់បត់ជាបត្យមតោតានេះកាត់បត់កាត់បត់ជាបត្យាងអតោក្នុងបត់ថាបត្យាងតាមពិតទៅគួរសរសេរថាអក្ខរបត្យាងតែមើលតួណាព្រោះតែខ្លាចខូចគណៈឆាន់ទើបលោកលោកអក្ខរៈចេញតាមពិតបើយើងប្រែយើងមិនប្រែថាមិនវង្វេងក្នុងអក្ខរៈនឹងបាត់មែនទេតែដល់បល័យសេតែប្រតិយទេគេអាចដាក់ពាក្យអក្ខរៈមកនឹងដោយសារអីខ្លាចវាលើសលើសកំណាបគេនោះណារៀនអភិធម្មធម្មតាមានអាចរវល់រឿងយ៉ាងមានរវល់ដែររវល់ទេរៀនទទួលលេខបូកអាណាប្រកបបានបានណារួចទើបលោកលោកបត់ថាអក្ខរៈចេញដោយនិរុត្តិន័យវណ្ណាវណ្ណនាសៈនិរុត្តិន័យវណ្ណនាសៈនឹងប្រែថាលុបសនិរុត្តិន័យនៅក្នុងក្បួនអត្តកថាលោកមានវេយ្យាករណ៍តែ5ឯងអត់មានមកញ៉ៃញ៉ៃមេសូតរាប់រយដូចនេះ15 5វណ្ណលោកៈវណ្ណនាសៈនឹងវណ្ណលោកៈដូចគ្នាវណ្ណវណ្ណាកមៈចោះអាគមវណ្ណមើលវណ្ណវិការៈលោកមានតែនេះឯង5ពិតណាស់គាថាទាំងពីរនេះជាសក្ករីឆានឈ្មោះឆានគេសក្ករីឆានដែលមាន14ព្យាង្គនិងជាវង្សដ្ឋៈគាថាដូច្នេះហើយនៅពេលដែលប្រែត្រូវប្រែបត្យាងនៅអក្ខរៈនឹងបត់ពេលយើងប្រែចេញទៅប្រែអញ្ចឹងបានវាអស់សក្តីខ្មែរយើងនឹងវាអត់អាចនេះបានទេតោះណាវិវិធាងសុនិយបត់ថាវិវិធាងនេះសម្ព័ន្ធចូលក្នុងបត់ថាបត្យាងលោកហៅនៅប្រភេទផ្សេងៗដូចជាសរៈជញ្ជនៈរសៈទីខៈជាដើមដែលបានសម្ដែងនៅក្នុងអក្ខរៈអមោហភាវៈថាវិវិធៈអក្ខរៈហ៎អក្ខរៈផ្សេងៗយល់ទេ
ពុយមានស្រាក់ផងភៀងជាអ្នកផងរះសតិខៈអីចឹងចឹងបានគេហៅថាវិវិធៈវិវិធៈມັນប្រែផ្សេងផ្សេងលោកហៅប្រភេទផ្សេងផ្សេងដូចជាអការណ្ឌបត់ជាដើមបត់ដែលជាអការណ្ឌហ្នឹងណាដូចមានអការណ្ឌអីករណ្ឌឧបករណ្ឌអីជាដើមដោយដែលបានសម្ដែងក្នុងបតៈមោហៈបតៈអមោហៈភិវៈក្នុងបទថាសនិយៈចុអិយៈវិភ័តក្នុងអត្តអច្ឆិតៈប្រែថាគប្បីអច្ឆិតៈហ្នឹងជួយរុញមានតែជំរុញដាស់តឿនក្រានរំលឹកដូច្នេះបទថាសនិយៈត្រូវប្រែថាសូមឬសូមស្ដាប់សូមរៀនយកក្នុងសំណាក់គ្រូគប្បីសូមណាពាក្យថារៀនយកក្នុងទីនេះមិនសំដៅយកតែមករៀនពីគ្រូប៉ុណ្ណោះទេគឺសំដៅយកការតន្ទិញចាំតន្ទិញការចាំការតន្ទិញចាំមាត់សូត្ររត់មាត់សូត្រដោយការនុបចារណីយល់នៅទោះជាយ៉ាងនោះក៏ដោយក្នុងលោកសម័យនេះលោកសម័យនេះដោយសារតែសម្បូរសិភៅនឹង iPad រួមទាំង Facebook ក្រោយពីរៀនយករួចមិនចាំបាច់ទន្ទិញចាំអស់ក៏បានឲ្យតែឧស្សាហ៍បើកមើលណាញយញយហើយត្រូវត្រង់ទុកណាក៏រាប់បញ្ចូលក្នុងបទថាសនិយៈដែរណាព្រោះនឹងធ្វើឲ្យកើតអក្សរៈអមោហៈភិវញ្ញាណនិងបត្យអមោហៈភិវញ្ញាណតោះណាអឺឧស្សាហ៍បើក iPad ទៅបានអមរកឡៃនឹងនិយាយពីសុបាយចិត្តហ្នឹងហ៎ពួកសាលនៅបន្ទប់មានកន្លែងណាឆ្ងល់ហ៎អស់ហើយភ័យនឹងបញ្យលអស់លីងហ៎បាយឆ្ងល់ខ្ទេចខ្ទីអស់ហើយនិយាយមកមើលសុភើណានិយាយមកអឺសោះបងដែលលោកចាស់ការរៀនចៃណាក្នុងគ្រូលួចយកអត់សុំអនុញ្ញាតនិយាយមកឯងដាច់អត់ដាច់អត្តនីទានបាត់ជិះមកអីអត់ទេគ្រូអត់បានឲ្យអត់បានទេដាច់អីគ្រូចាស់គេបាទអត់បានឲ្យដល់កាយឲ្យវិចាក្នុងក្រុមណាក្នុងក្រុមចាយណាក់ចាយណាក្នុងសូនអូការេលីមកលួចបានលួចទេតើមកតាគេរត់ធ្វើតែត្រូវទេត្រូវទេប៉ាឡងអូខេយីម៉ាប់ទៅខ្វេះភ្នែកទាំងពីរដាក់ភ្នែកថ្មីមកមិនចាំតោះពុទ្ធេយោកលីតោទោសោពុទ្ធោធម្មេយោកលីតោធម្មោកម្មតោតំមមំសង្ឃេយោកលិតោសោសង្ឃោកម្មតោតំមមំ